ជំរាបសួរញោមដែលកំពុងចូលរួមមើលអឺអាត្មាភាពត្រូវបានញោមម្នាក់គាត់សួរបញ្ហាតាមឆាតហើយអឺចង់បកស្រាយឲ្យគាត់បានស្ដាប់នឹកឃើញថាគាត់ធ្វើការឡាយទៅបានញោមផ្សេងចូលមើលផងញោមដែលទំនេរពេលថ្ងៃណាមិនជាប់វិក្កាឬសម្រាប់អីតាមពិតទៅរឿងអស់ហ្នឹងជាបើសិនជាអាត្មាគិតថាបើជាមនុស្សត្រឹមតែមានការពិចារណាហេតុផលអីបន្តិចបន្តួចអាចយល់ហើយវាមិនជារឿងលំបាកអីទេអញ្ចឹងណាវាគ្មានជារឿងកំបាំងអីរហូតដល់យើងមើលឃើញរឿងអស់ហ្នឹងតែណហើយបើសិនជាបានសួរទៅហើយអាត្មាក៏និយាយពីយល់ខ្លះទៅចុះហើយញោមក៏គិតមើលតាមសមគួរខ្លួនឯងទៅតាមហេតុផលហ្នឹងណាមិនចេះតែឲ្យប្រកាន់យកហើយក៏មិនមែនថាបដិសេធទាំងមិនទាន់បានពិចារណាយ៉ាងដែរនេះញោមអ្នកកំពុងសួរចូលរួមមើលឥឡូវអាត្មានិយាយបញ្យលញោមនៅនឹងទៅឲ្យញោមផ្សេងគាត់បានស្ដាប់ផងអាតំបងដៃអាត្មាចង់និយាយអំពីរឿងបួសមុខភ្លើងតិចញោមរឿងបួសមុខភ្លើងនេះណាខ្មែរយើងគាត់បង្កើតតែរឿងបួសមុខភ្លើងបើការបួសពិតដែលប្រសាមពុទ្ធសំដែងនៅក្នុងពុទ្ធសាសនាមិនមែនជាការបួសមុខភ្លើងទេគឺជាការបួសរលាស់ខ្លួនចេញចាក់ទុកប៉ុន្តែថាធម្មតាអ្នកចូលបួសវាមិនមែនបានន័យថាពួកអ្នកនឿយណាយក្នុងជីវិតហើយបានគេចូលបួសទេព្រោះមនុស្សវាមិនដូចគ្នាអញ្ចឹងណាអ្វីដែលអាត្មាបានឃើញមកធ្លាប់មានមកគឺអ្នកចូលបួសមានច្រើនប្រភេទបើជាក្មេងៗពួកលោកអត់បានកត់គូអីក្រៅពីរឿងចង់រៀនទេលោកក្មេងៗណានឹងភាពជាក់ស្ដែងស្រុកយើងគឺលោកមានការប្រាថ្នាការរៀនសូត្រដែលចាប់ពីអាយុ15 16ឡើងទៅណា17 18ហ្នឹងគឺលោកមិនបានលឿនណាយគឺឃើញថាជីវិតជីទុកអីគួរឲ្យស្អប់ខ្ពើមអីចឹងហើយទៅបួសរោផ្លូវចិញ្ចាក់ទុកអីទេគឺលោកបួសព្រោះប្រាថ្នាការរៀនសូត្រការរស់នៅជាកុហកបើជាកូនអ្នកស្រែវាលំបាកក្នុងការរៀនវាមិនមែនស្រុកយើងដូចស្រុកគេត្រូវរៀនឲ្យរដ្ឋាភិបាលកត់គូបានសອບគ្រប់ទេពុំម្ដាយស្រុកខ្មែរយើងភាគច្រើនគាត់ក្រទៀតដល់បែបយ៉ាងលោកពឹងពាក់ទៅលើចង្ហាន់របស់ពុទ្ធបរិស័ទហ្នឹងបានបួសទៅគឺអញ្ចឹងបងខ្ញុំនេះរឿងការពិតណាអាហ្នឹងបានទៅបួសទៅលោកក្មេងៗហ្នឹងបួសប្រាថ្នារៀនសូត្រហើយក៏វាមិនមែនបានន័យថាពេលដែលលោកបួសប្រាថ្នារៀនសូត្រឲ្យលោករៀនតែម្យ៉ាងគត់មិនធ្វើអីហួសពីនងវាមិនមែនអញ្ចឹងទៀតដល់ពេលអ្នកខ្លះទៀតអឺលោកបួសតែនៅក្មេងៗជាងនឹងពេកទេខ្ញុំបួសទាំងមិនដឹងអីតែម្ដងគឺឪពុកម្ដាយនឹងគាត់ឲ្យបួសទៅប្រពៃនេះដូនតាឲ្យបួសទៅគឺចាំបួសទៅដូចតូចអាយុ11 12ហ្នឹងអាត្មាធ្លាប់បង្រៀនលោកកូនសិស្សសាមណេរត្រឹម12 13 14ឬ10ឆ្នាំហ្នឹងលោកមិនដឹងអីទាំងអស់លោកគ្មានបានឃើញជីវិតឯណាជាទុកឲ្យបានចេញបួសទេអាហ្នឹងបួសទៅតាមអឺទឹកចិត្តរបស់ឪពុកម្ដាយឬបួសព្រោះឃើញមិត្តភក្តិទៅបួសទៅវាមានអញ្ចឹងណាហើយខ្លះទៀតបើរឿងធំទៅអាចថាបួសព្រោះឃើញលៀបសការៈក្នុងសាសនានឹងរកបានងារអញ្ចឹងទៅឃើញតំណែងមុខនីតិការងារការគ្រប់គ្រងអញ្ចឹងទៅអានោះក៏បួសក៏មានដែរហើយបើចាស់ខ្លះបួសទៅព្រោះគាត់វាមិនដឹងនៅផ្ទះទៅអីបើបានបួសទៅស្រួលស្រាប់អីស្រាប់អញ្ចឹងក៏បួសក៏មានដែរវាអញ្ចឹងខ្ញុំគេថាបួសប្រាថ្នាមែនបួសមើលមែនចង់និយាយថាបើបានជាងាប់ទៅហើយបានងាប់កើតចៅទៅការងាប់ចៅទៅគ្រូសូត្រអីហ្នឹងទៅបានគេដាក់មានខ្ពស់ដែរគេមិនដូចយើងកុហកនិយាយតាយស្លាប់ទៅហើយគេកប់ភ្នោទៅទេវាមានគេធ្វើជាដីឲ្យអញ្ចឹងមនុស្សខ្លះវាគិតអញ្ចឹងហ្នឹង
ហើយក៏បួសទៅហើយខ្លះទៀតក៏មិនមែនអត់ដែរព្រោះថានឿយណាយក្នុងកាមឃើញថាវាជីវិតវាលំបាកពេកណាឃើញទុកឃើញទោសខ្លាំងពេកទៅចង់រំងាប់ផ្លូវចិត្តចង់រកផ្លូវចិញ្ចាក់ទោសក៏ទៅបួសដែរប៉ុន្តែនេះមិនសូវមានទេតិចតួចបើការបួសរបស់អាត្មាវិញអាត្មាបួសវិសាមណេរអត់មែនឃើញជីវិតជាទុកទេបួសព្រោះប្រាថ្នារៀនសូត្រព្រោះឃើញអ្នកស្រុករបស់ខ្លួនឯងឲ្យទៅបួសឡើងទៅរៀនបួសឲ្យទៅរៀនអញ្ចឹងឲ្យខ្លួនឯងប្រាថ្នាបួសរៀនឯម្យ៉ាងទៀតវាធ្លាប់ត្រូវបានយាយតាអ្នកស្រុកគេប្រាប់ថានៅកោះវិបាកពេកហើយខ្លួនឯងវាមិនដឹងថាបាបមកយ៉ាងម៉េចហើយនៅរុប្រែតអីវាមិនដឹងម៉េចប៉ិនដឹងថារឿងហ្នឹងបំបាបហើយខ្លួនឯងវាខ្លាចបាបវាមិនចង់ពាល់អារឿងសម្រាប់សត្វសម្រាប់អីហ្នឹងគឺឃើញថាបើជីវិតអ្នកបួសបែបផុតចាកការសម្រាប់សត្វតែមើលហើយក៏បួសទៅតរតបានការសិក្សារៀនសូត្រអំពីគ្រូអាចារ្យទៅបានដឹងថាការបួសទៅត្រឹមត្រូវបួសម៉េចអញ្ចឹងហើយបើពួកទៀតគេហៅថានិសរណបព្វជាការបួសដើម្បីរលាស់ចេញចាកទុក្ខអានឹងបានជាការបួសត្រឹមត្រូវបំផុតណាបើថាសម្ងៃនេះមិនសូវមានទេប្រសាពុទ្ធព្រះអង្គសម្ដែងពីការបួសគឺបួសនិសរណបព្វជានឹងមានតែមួយនឹងទេដែលត្រូវអញ្ចឹងខ្ញុំបានតែថាខ្មែរយើងគាត់បានបង្កើតនៅវប្បធម៌មួយព្រោះពាក្យថាវប្បធម៌ហ្នឹងគឺគំនិតក្តីទស្សនៈក្តីអវ័យអវ័យក្តីដែលធ្វើទៅតាមការចាំតតគ្នាមកសាបព្រោះតតគ្នាហៅវប្បធម៌សម្បីអាបួសមុខភ្លើងហៅវប្បធម៌ដែរបួសមុខភ្លើងណាបួសមុខភ្លើងនេះជាវប្បធម៌របស់ខ្មែរទេមិនមែនមាននៅក្នុងមេរៀនរបស់ពុទ្ធទេតាមពិតទៅមានការយល់ច្រឡំអ្នកខ្លះគាត់គិតថាយ៉ាគាត់គិតថាបើគាត់បានធ្វើបាបមកច្រើនការដែលនៅរស់ណាដល់ពេលអញ្ចឹងมันបានធ្វើបុណ្យកុសលអីទុកបើសិនជាបានកូនបួសមួយហ្នឹងគាត់យល់ថាកូនហ្នឹងជួយរំដោះបាបរបស់គាត់នេះវាមានអាការៈយល់អញ្ចឹងស្រុកយើងបើបានមានកូនបួសមួយទៅកូនហ្នឹងជួយរំដោះទុកអញអញ្ចឹងណាធ្លាប់ឮរឿងគេនិទានមកថានោះមានយាយណានោះគាត់មិនបានធ្វើបុណ្យអីសោះអីស្រាប់តែស្លាប់ទៅគេចាប់បោះផ្ទះភ្លើងអាហ្នឹងរឿងគេថាណាហើយស្រាប់តែឃើញជាពោលកូនឬត្រូវអញ្ចឹងណាហើយអ្នកស្រុកយើងចាំរឿងតតគ្នាហើយគាត់វាជឿថាអញ្ចឹងគាត់វាជឿថាបើអញធ្វើអីមួយខុសអញ្ចឹងទៅអាចមានជីវពររបស់លោកកូនហ្នឹងឬថាបុណ្យបារមីរបស់លោកកូនហ្នឹងទៅជួយរារាំងទៅជួយរំដោះអីអញ្ចឹងដល់ពេលគាត់នឹកដល់អាហ្នឹងទៅវាស្រាវវាខ្លាចក៏បង្កើតនៅកម្មវិធីមួយថាឲ្យតែមានញាតិណាស្លាប់ក៏បីមានណាមឯណានៅក្នុងគ្រួសារហ្នឹងជាសាច់ញាតិហ្នឹងបានបួសទី1ហ្នឹងជួយរំដោះបាបដែលគាត់ជួលណាបួសទៅឲ្យជួយរំដោះបាបជួយរំដោះកម្មពៀជួយជ្រោងជួយយឹតជួយយងឲ្យខ្មែរយើងយ៉ាងវែងឡាយអញ្ចឹងដល់ពេលមួយទៀតគេថាម៉េចពេលដែលកូនបួសទៅគេឲ្យកូននឹងដើរមុខនាំភ្នោនាំផ្លូវមកឈូសខ្មោចពួកគេថាយល់ថាអ្នកស្លាប់ទៅនឹងកាយវាបែកមិនបន្តែពលឹងវានៅហើយពលឹងនឹងបើសិនតែធ្វើបាបជ្រើទៅវាវិញវាន់ស្គាល់ផ្លូវទៅរកឋានសួគ៌ទេគេយល់អញ្ចឹងនេះអាត្មានិយាយតាមគេទេតាមអ្វីដែលឃើញមកអញ្ចឹងដល់ពេលអញ្ចឹងវាបានលោកកូននឹងបួសទៅឈរពីមុខទៅនាំផ្លូវម៉ែនាំផ្លូវញោមនាំផ្លូវញោមប្រុសញោមស្រីកុំឲ្យវិញទៅកើតឋានសួគ៌អញ្ចឹងទៅអ្នកស្រុកយើងយល់អញ្ចឹងអញ្ចឹងបានតែគេឲ្យកូនណាមួយឯងចង់ក្តីមិនចង់ក្តីឲ្យតែមានសាច់ញាតិស្លាប់ហ្នឹងត្រូវតែបខំកោសក់បួសមុខភ្លើងហ7ថ្ងៃមិនទាន់ត្រឡប់ទៅផ្ទះវិញអញ្ចឹងសំខាន់ឲ្យតែបានពាក់ជាពោក្នុងនាមថាបួសបួសអញ្ចឹងទៅគេយល់ថាអាចរំដោះបាបកម្មរំដោះពៀវរៈរបស់ញាតិដែលស្លាប់ទៅនឹងបានខ្ញុំ
នឹងអ្នកស្រុកយើងយល់អញ្ចឹងបានបង្កើតអាវប្បធម៌បួសមុខភ្លើងហ្នឹងបើតាមពិតទៅខ្ញុំសេចក្តីពិតណាទៅតាមប្រសាមពុទ្ធសំដែងហើយជាច្បាប់ធម្មជាតិរឿងបាបរឿងបុណ្យនេះมันអាចរំដោះបានទេខ្ញុំអ្នកណាដែលប្រើភាសាថាធ្វើបុណ្យដើម្បីរំដោះបាបដល់ពេលធ្វើបាបទៅលុបបុណ្យបុណ្យរំដោះបាបបាបរំដោះបុណ្យសាងបាបលុបបុណ្យសាងបុណ្យលុបបាបអត់ត្រូវទាំងអស់រឿងលុបមួយគ្មានទេខ្ញុំរឿងលុបមួយក៏គ្មានទេឥឡូវអាត្មានិយាយរឿងបុណ្យហើយនឹងបាបបន្តិចឲ្យញោមដឹងថាវាលុបគ្នាបានឬមិនបានណាបុណ្យបាបឲ្យយ៉ាងម៉េចតើតើងរឿងបុណ្យក្តីបាបក្តីគឺនៅលើរឿងចេតនាឥឡូវមិននិយាយភាសាចេតនានិយាយរឿងចិត្តចុះតែលោកញោមមិនយល់បុណ្យក្តីបាបក្តីគឺនៅលើតួចិត្តឬយើងហៅថាចេតនាចិត្តសឹកយើងហៅថាចិត្តសឹកឬយើងហៅថាចិត្តចឹងចុះបុណ្យនិងបាបតើតើងរឿងចិត្តឧទាហរណ៍ណាឥឡូវអាត្មានិយាយរឿងបុណ្យនិយាយខ្លីឧទាហរណ៍ថាងាយធោះថាញោមដើរទៅឃើញក្មេងម្នាក់ដេកកដាលខ្នល់អញ្ចឹងអញ្ចឹងណាមិនដឹងកូនចៅណាទេដេកប្រឡាក់ដីឲ្យសមោអត់បាយអត់ទឹកសួរទៅក៏មិនដឹងនៅណានៅណីញោមនោះវាអាណិតឃើញក្មេងណាកើតក្តីអាណិតអសូរចំពោះក្មេងហ្នឹងក៏បាននាំវានឹងទៅឲ្យហូបបាយហូបទឹកស៊ីបាយស៊ីទឹកងូតទឹកស្លៀកពាក់ឲ្យហើយដឹកដៃទៅរកម៉ែនៅណាអីណីអញ្ចឹងណាឬថាបើគ្មានម៉ែគ្មានអីទេយកមកចាប់មកដោយក្តីអាណិតអសូរវាមិនអាចបលែងឲ្យក្មេងនឹងស្លាប់បានអញ្ចឹងណាពេលដែលញោមធ្វើដោយចិត្តបែបហ្នឹងញោមអាហ្នឹងវាជាតួចិត្តតួចិត្តខាងក្នុងក្តីអាណិតក្តីអសូររបស់ញោមហ្នឹងវារុញកាយរបស់ញោមនេះឲ្យធ្វើកិច្ចការហ្នឹងវារុញសម្ដីរបស់ញោមហ្នឹងឲ្យទៅជួយសង្គ្រោះក្មេងហ្នឹងអាតួចិត្តដែលយើងចង់ជួយគេមិញហ្នឹងអាហ្នឹងគេហៅថាបុណ្យអត់មានរូបមានរាងទេណាញោមសាកមិនបុណ្យអត់មានរូបមានរាងណាហើយក៏វាមិនមែនកើតរហូតទៀតវាមានខណៈរបស់វាហើយយើងថាមកសតុះទៅចុះអាចិត្តចង់ជួយគេហ្នឹងណាគិតគូរដើម្បីគេហ្នឹងប្រហែលជា5នាទីយើងថាអញ្ចឹងអាណិតអសូរគេនឹងប្រហែល5នាទីទៅ10នាទីយើងនិយាយអញ្ចឹងចុះអាហ្នឹងគេហៅថាសន្ទុះចិត្តឬចវណ្ណចិត្តចវណ្ណភាសាវិធម្មគឺសន្ទុះមានន័យថាចិត្តវាមិនមួយភ្លឹងទៅអញ្ចឹងវាដូចខ្សែពួរមួយខ្សែទៅអញ្ចឹងឯងគឺវាមានខណៈវាមានមកវឹបវាថាមកពួរហ្នឹងវាមានមកវឹបវាមកខណៈវាហ្នឹងប៉ុន្តែវាលឿនរហ័សខ្លាំងណាស់ភាសាពុទ្ធថាម្ដងវាច្រើនពាន់ចវណ្ណឡើងណាស់បានយើងវាកំណត់មិនទាន់អះខ្លួននិយាយស្រួលស្ដាប់ថាដូចទឹកកលោករត់បដិញ្ញាអញ្ចឹងវាមិនមែនតែមិនវាមិនតែមួយវាមានច្រើនតតនេះផាច់អញ្ចឹងក្នុងគណៈដែលយើងកើតចិត្តអាណិតគេនោះវាមានអសន្ទុះនោះច្រើនដងឥឡូវយើងនិយាយថាអាណិតគេចង់ជួយគេនឹងគិតគូរដើម្បីគេមិញហ្នឹងកើតចិត្តបែបហ្នឹងប្រហែលជា5នាទីអាតួចិត្តនោះណាគេហៅថាតួបនហើយពេលដែលវាកើតឡើងហើយអស់តួនីតិរបស់វាក៏វារលត់បាត់ទៅអញ្ចឹងវាទៅមកវឹបយ៉ាងហើយក៏លោតបាត់ទៅថ្ងៃក្រោយបើមានហើយក៏កើតទៀតដល់លោតបាត់ទៀតកើតទៀតលោតបាត់ទៀតអាត្រង់កន្លែងហ្នឹងខ្ញុំសាកកត់មើលប្រសិនបើតួបុណ្យហ្នឹងជាតួចិត្តដែលវាកើតឡើងហើយលោតទៅវិញអញ្ចឹងហើយសួរថាយើងទៅធ្វើអីដើម្បីលៀងខ្ញុំតើមានស្អីមួយដែលយើងធ្វើទៅហើយហ្នឹងពីខាងក្រៅណាចូលមកដើម្បីលុបលៀងនៅតួចិត្តដែលវាកើតហើយរលត់ទៅបាត់តែយើងត្រូវធ្វើយ៉ាងម៉េចទៅបងស្រន់ទៅវកព្រះទៅសោតកម្មវិធីទៅបញ្ចូលទៅចាប់ពពោះទៅធ្វើម៉េចនោះតែធ្វើអីក៏ដោយដើម្បីចូលមកលុបលៀងអាចេតនាមិញហ្នឹងលុបលៀងបាត់អត់ញោមដូចថាញោមកំពុងអាណិតគេចង់ជួយគេដល់ពេលយើងចង់ជួយគេជួយរួចហើយក៏ហីទៅសួរថាតើអំណាចស្អីអធិរិទ្ធដីអធិពលស្អីឬអវ័យមួយដែលយើងធ្វើពីក្រោយទៅចូលទៅលុបអាហ្នឹងណាបច្ច្រាសាដើមដោយសារកសែតទៅវាទៅរួចអត់
ើតើរួចវិញវាកើតរួចទៅហើយហើយញោមគ្រប់គ្នាក៏ប្រឹងធ្វើបន់លៀងបាបធ្វើបាបលៀងបន់ញុំលៀងមិនញុំលៀងមិនបើតួចិត្តកើតមកផ្លែផ្លែលឿនចង្កប់នេះអញ្ចឹងខ្ញុំតែយើងទៅលៀងមិនទៅធ្វើស្អីឲ្យលៀងទៅធ្វើស្អីឲ្យវាចូលទៅតាមក្រោយឲ្យទៅកែប្រែចេតនាពីមុនឲ្យវាសាដើមឡើងវិញដូចជាការរុះថយក្រោយអញ្ចឹងខ្ញុំទៅធ្វើមិនហៅទៅលៀងអត់អាចលៀងទេនឹងរឿងបន់មិនរឿងបាបក៏អញ្ចឹងញោមក្តៅក្រហាយឃើញរបស់គេនឹងចង់តាបានរោគស៊ីក្នុងសង្គមអាងតែខ្លួនឯងដៃធំមានគ្នាមានបាក់ពួកដូចថាវានៅមិនសមចេះតែចង់បានរបស់គេដល់ពេលអាគិតដើម្បីបានរបស់គេគិតដើម្បីបំផ្លាញគេនោះណាកាយក៏ធ្វើទៅសម្ដីក៏ធ្វើទៅនោះណាវាជាទួបាបហើយសួរថាខាងក្រោយទៀតយើងបានឃើញទោះវាថាអូអញធ្វើបាបច្រើនណាអញត្រូវធ្វើម៉េចនោះដើម្បីលៀងវាខ្ញុំទៅធ្វើម៉េចលៀងខ្ញុំបើវាកើតរួចហ្នឹងសន្ទុះចិត្តមិនហ្នឹងវាទៅរួចហើយប្រមាណគណៈប្រមាណគណៈយឺតក្តីលឿនក្តីវាទៅរួចហើយតែខ្ញុំទៅធ្វើម៉េចឲ្យវាទៅលុបអានោះទៅស្ទះអានោះបើមិនដូច្នោះទៅតាមលៀងវិញខ្ញុំទៅរយណាទៅធ្វើម៉េចនាមធរនេះអាចិតនឹងជានាមធរដែលកើតរត់កើតរត់តែយើងទៅធ្វើម៉េចឲ្យទៅលុបលៀងវិញអូថាថាញោមដុតដុតដូចថាញោមដុតភ្លើងមួយកងណាញោមដុតភ្លើងមួយកងទៅវាឆេះទ្រូលប្រហែលជា5នាទីក្រោយវាក៏រត់បាត់អស់ទៅអស់អស់ដល់ពេលកម្ដៅរបស់ភ្លើងក្តីតួអណ្ដាតភ្លើងក្តីដែលវាឆេះរួចហើយវាលុតបាត់ទៅតើញោមទៅធ្វើអីម៉េចដើម្បីទៅលុបលៀងវាទៅសាដើមវាវិញទៅសាដើមមានន័យថាមិនទៅលុបវាមានន័យថាកុំឲ្យវាឆេះអាពីមុនឲ្យវាថយក្រោយកុំឲ្យឆេះកម្ដៅពីមុនកុំឲ្យមានតួភ្លើងពីមុនកុំឲ្យភ្លឺអាពន្លឺដែលកាត់ចេញពីភ្លើងក្តីកម្ដៅភ្លើងក្តីអាតួភ្លើងដែលឆេះទៅ15នាទីមិញមុនក្តីញោមទៅធ្វើម៉េចដើម្បីវាសាដើមឲ្យវាលុបអានោះបាត់ទៅអត់បានទេណារឿងបាបរឿងបន់នេះអត់វាស៊ីសងគ្នាទេវាជាតួប្រឆាំងគ្នាបាបផ្សេងបន់ផ្សេងហើយលក្ខណៈរបស់វាស្តៀងគ្នាអញ្ចឹងវាត្រឹមតែជានាមធម៌មួយដែលមាននីតិទៅមករយៈមករយៈហើយក៏រលត់ទៅមករយៈហើយក៏រលត់ទៅមករយៈហើយក៏រលត់សួរថាយើងទៅចាប់លោកកម្ពុជាបោះមុខភ្លើងក្តីធ្វើស្អីពូនភ្នំខ្សាច់រំដោះកម្មស្រោចទឹករំដោះកម្មសោតមុនរំដោះកម្មរំដោះបាបធ្វើបន់លៀងបាបប្រឡែងសัตว์លៀងបាបខ្ញុំទៅធ្វើមិនឲ្យទៅលៀងបាបខ្ញុំនេះនិយាយពីរឿងច្បាប់ធម្មជាតិប៉ណ្ណឹងมันអាចលៀងបានកុំថាឡើយនិយាយដល់ហ្នឹងស្របតែច្បាប់មនុស្សយើងនោះដូចថាញោមពីដើមធ្លាប់ទុច្ចរិតច្បាប់គេត្រឹមត្រូវណាថាបើយើងទៅខំប្រឹងសាងស្នាដៃយ៉ាងម៉េចឲ្យលៀងអាច្បាប់ព្រហ្មទណ្ឌដែលយើងធ្លាប់សម្លាប់គេពីមុនវាអត់លៀងបានខ្ញុំវាលែងតែច្បាប់យើងពុករលួយច្បាប់យើងវាអនុវត្តបានប៉ុន្តែច្បាប់មនុស្សដែលត្រឹមត្រូវនៅប្រទេសគេអញ្ចឹងទោះជាអ្នកឯងខំប្រឹងកសាងស្នាដៃប៉ុណ្ណាក៏ដោយក៏គេមិនឲ្យឯងរួចខ្លួនដែរអានឹងច្បាប់របស់មនុស្សផងអ្វីដែលយើងធ្វើហើយគឺដឹងតែធ្វើហើយទោះជាឯងខំប្រឹងកែប្រែខ្លួនប៉ុណ្ណាក៏នៅតែមានឈ្មោះថាបានធ្វើនៅឃាតកម្មនឹងដែរត្រូវជាប់គុកដែរច្បាប់របស់មនុស្សយើងប៉ុណ្ណឹងទៅហើយមិនអាចលុបលៀងបានផងអានឹងច្បាប់របស់យើងសន្មតណាពាក្យថាសន្មតចង់និយាយថានៅលើមាត់តែមនុស្សចុះអារឿងច្បាប់ធម្មជាតិនេះតើទៅរឿងចិត្តមិញនេះចង់ជួយគេអាណិតគេអាសូរគេជួយសង្គ្រោះគេទៅក៏ហើយទៅក្តៅក្រហាយគេចង់បំផ្លាញគេចង់បានរបស់គេក៏បៀតបៀនគេទៅតួចិត្តដែលនៅខាងក្នុងក៏កើតទៅហើយរលត់បាត់ទៅតើខ្ញុំទៅធ្វើស្អីដើម្បីទៅកែប្រែពួកនឹងខ្ញុំទៅធ្វើមិនឲ្យកែប្រែវាអត់មានទេខ្ញុំមិនអាចកែប្រែបាននេះមិនអាចកែប្រែបានដូចខាត់ណាអញ្ចឹងណាអារឿងវប្បធម៌របស់ខ្មែរមួយប្រពៃណីរបស់ខ្មែរមួយឲ្យតែមានអ្នកស្លាប់ចាប់លោកកូនចាប់កូនមួយឲ្យទៅបួសនោះណាដើម្បីលៀងបាប
ដើម្បីរំដោះកម្ពីដើម្បីនាំផ្លូវអ្នកស្លាប់ទៅឲ្យទៅកើតទីណាទីណានោះគឺជាការយល់ខុសទាំងស្រុងហើយអត់អាចជួយបានទេខ្ញុំព្រោះបាបហើយនឹងបុណ្យនឹងវាស្ថិតនៅលើចិត្តរបស់មនុស្សផ្សេងផ្សេងគ្នាអ្នកដែលស្លាប់ទៅនោះក៏ធ្លាប់ការរស់នៅធ្លាប់សាងបាបសាងបុណ្យធ្លាប់មានបាបហើយនឹងបុណ្យនៅឯចិត្តហើយអ្នករស់នៅអ្នកដែលកពួរបុកមកភ្លើងនេះបាបនឹងបុណ្យរបស់ពួកគេក៏នៅចិត្តរៀងរៀងខ្លួនតើញោមទៅលុបលាងគ្នាយ៉ាងម៉េចវាអាចលុបលាងបានទេញោមប៉ុន្តែបើយើងនិយាយអញ្ចេះអាត្មាបញ្យល់បែបអភិធម្មបន្តិចបើយើងនិយាយថាអូខ្ញុំកណាធ្វើបន់ពីមុនធ្លាប់ធ្វើបាបខ្ញុំកណាធ្លាប់ធ្វើបាបណាស់ដីគុណអើយកាលមិនទាន់ដឹងអីមុនហ្នឹងគ្មានដែលដឹងអីសោះពេលនោះចិត្តអាក្រក់អាក្រៃធ្វើតែបាបដល់ពេលមកឥឡូវហ្នឹងក្រែងតាអានឹងរឿងបាបហ្នឹងខ្លាំងអៀនខ្មាស់ខ្លួនឯងឥឡូវខំប្រឹងបំពេញសេចក្តីល្អឲ្យច្រើនដើម្បីកុំឲ្យបាបហ្នឹងឲ្យផលបានបើអញ្ចឹងបានខ្ញុំបើអញ្ចឹងបានអាឡេអាត្មាប្រាប់ថាវាបានតែមិនរឿងបុណ្យហើយនឹងបាបដែលបុគ្គលបានធ្វើហើយណាអាតួចេតនាដែលអាត្មានិយាយមិញហ្នឹងដែលកើតហើយរលត់កើតហើយរលត់ហ្នឹងវាមិនមែនរលត់ហើយអត់ផលទេវាមានផលរបស់វានៅលើលោកហ្នឹងស្អីក៏ដោយឲ្យតែមានការប្រតិកម្មនឹងតែមានផលរបស់វាពេលណាដែលយើងកើតចិត្តអណិតអសូរគេណាកើតហើយក៏រលត់បាត់ទៅប៉ុន្តែមានផលរបស់វាត្រូវបានត្រូវមកខាងមុខពេលដែលយើងក្តៅកាយគេចង់ផ្លាញគេបំផ្លិចបំផ្លាញគេរួចហើយអាចចិត្តបែបនោះកើតហើយក៏រលត់ទៅប៉ុន្តែមានផលរបស់វាត្រូវមកខាងមុខឲ្យតែមានឲ្យតែស្អីក៏ដោយឲ្យតែមានការប្រតិកម្មនឹងតែមានផលមកហើយផលរបស់បាបនិងផលរបស់បុណ្យនេះវាមិនអាចឲ្យរួមគ្នាម្ដងពីរបានទេឧបមាដូចខ្សែទឹកអញ្ចឹងវាមិនអាចហូរម្ដងពីរនៅក្នុងផ្លូវតែមួយទេបើវាចូលក្នុងផ្លូវតែមួយបើន័យថាវាជារបស់តែមួយហើយវាមិនអាចហូរម្ដងពីរផ្លូវហើយធៀបផ្សេងគ្នាទេតែធៀបផ្សេងនេះគឺមិនអាចហូរមួយគ្នាបានទេរឿងបុណ្យនេះផ្សេងរឿងបាបនេះផ្សេងប្រសិនបើវាឲ្យផលហើយវាឲ្យផលមួយសន្ទុះមួយសន្ទុះរបស់វាមួយរយៈរបស់វាបើបុណ្យគឺជាបុណ្យបាបគឺជាបាបតួបុណ្យនិងតួបាបនេះគេហៅថាតួសង្ខារខ្ញុំភាសាព្រះសង្ខារបច្ចយាវិញ្ញាណខ្ញុំដែលលើពីហ្នឹងវិញ្ញាណបច្ចយានាមរូបังខ្ញុំស្ដាប់ឲ្យតន់ណាសង្ខារបច្ចយាវិញ្ញាណបន្ទាប់មកវិញ្ញាណបច្ចយានាមរូបังឥឡូវអាត្មានិយាយទៅ3ខណៈ3ហ្នឹងបានណាបុណ្យហើយនឹងបាបគឺជាតួសង្ខារសង្ខារមួយម៉ាត់ប្រែថាតតែប្រែថាសាងសង្ខារហ្នឹងណាប្រែថាសាងហើយសាងអីវិញសង្ខារបច្ចយាពាក្យថាបច្ចយាជាហេតុព្រោះបុណ្យហើយនឹងបាបនេះជាហេតុវិញ្ញាណមាននៅកំណើតថ្មីមាននៅបដិសន្ធិមាននៅតួវិញ្ញាណថ្មីដែលអាស្រ័យនៅរាមរូបដែលអាស្រ័យនៅនាមរូបថ្មីហើយតាំងឡើងវិញ្ញាណបច្ចយានាមរូបបាងកាលបើមានវិញ្ញាណហើយមាននាមនឹងរូបនេះមានកាយសពកជារូបមានចិត្តនិងចេតសិកជានាមអញ្ចឹងអាចនិយាយបានថានាមហើយនឹងរូបក្នុងពេលឥឡូវនេះអាចមានបានព្រោះអាស្រ័យនៅវិញ្ញាណវិញ្ញាណអាចមានបានព្រោះអាស្រ័យនៅតួសង្ខារបាបហើយនឹងបុណ្យអំពីអតីតប៉ុន្តែយើងអង្ដឹងអតីតហ្នឹងពីណាមកយូរប៉ុណ្ណាទេមកយើងបាញ់និយាយដល់ថាពីអតីតបុណ្យហើយនឹងបាបដែលវាធ្លាប់កើតឡើងហើយវាជាតួសង្ខារវានាំឲ្យមានវិញ្ញាណវិញ្ញាណជាតួដំបូងជាកំណើតដំបូងនាំឲ្យមាននាមហើយនឹងរូបអញ្ចឹងណានាមហើយនឹងរូបដែលមានក្នុងបច្ចុប្បន្ននេះអាចល្អអាចសុខអាចនឹងទុក្ខព្រោះអាស្រ័យតួសង្ខារពីមុនហើយតួសង្ខារហ្នឹងវាមិនអាចឲ្យផលម្ដងពីររួមគ្នាទៅប្រមគ្នាបានទេ
បើមានមួយអត់មួយបើមានមួយអត់មួយគ្រាន់ថាវាបដូរផ្លាស់គ្នាទៅមកទៅមកទៅមកអញ្ចឹងដូចយើងធ្វើការបដាក់ដៃគ្នាដូចដាក់បើកឡានអញ្ចឹងតកង់មួយបើកហើយចេញមួយទៀតចូលបើកម្ដងឡាននោះជាទៅមុខប៉ុន្តែតកង់ដូររហូតអញ្ចឹងខ្ញុំរឿងប៉ុននឹងបាបដែលវាឲ្យផលហ្នឹងក៏វារបៀបហ្នឹងដែរវាមិនទៅម្ដងពីររួមគ្នាទេម្ដងមួយម្ដងមួយក៏រណថាណាមានកម្លាំងខ្លាំងជាងអាហ្នឹងក៏យូរទៅមួយណាមានកម្លាំងតិចក៏ចាំសិនទៅដល់តែមួយខ្សោយកម្លាំងមួយទៀតមានកម្លាំងចូលម្ដងរបៀបអញ្ចឹងខ្ញុំរបៀបអញ្ចឹងលោកធ្លាប់លើកឧបមាឲ្យស្ដាប់ព្រះរហន្តលោកធ្លាប់និយាយអំពីតួបាបនេះឧបមាដូចកខ្សែទឹកខ្ញុំឧបមាដូចកខ្សែទឹកស្ទឹងហូរណាដែលវាធ្លាក់ទៅលើភ្នំមកវាហូរទៅអញ្ចឹងឯងវាហូរស្មាំស្មើទៅរងថ្ងៃរ៉េរ៉េរ៉េអញ្ចឹងទៅអញ្ចឹងខ្ញុំបើសិនបើវាហូរថ្ងៃណាមួយវាមានសម្រាមវាមានស្មៅវាមានកតិចឈើមែកឈើណាដែលវាដួលវាបាក់វាធ្លាក់នៅរាំងស្ទឹងធ្វើទឹកស្ទឹងហ្នឹងវាហូរដាក់អួលធ្លាប់អំពីហូរលឿនវាទៅជាយឺតអញ្ចឹងណាតែប្រសិនបើអត់មានសម្រាមអត់មានមែកឈើណាមួយចូលទៅរារាំងទេវាចេះតែហូរទៅស្មាំស្មាអញ្ចឹងទម្លាប់របស់ទឹកស្ទឹងមានពេលខ្លះទៀតមានភ្លៀងដែលធ្លាក់នៅលើជើងភ្នំទឹកភ្លៀងថ្មីថ្មីដែលចូលមកឧបត្ថម្ភវាធ្វើទឹកស្ទឹងហូររត់ទៅខ្លាំងគ្មានសម្រាមណាមួយអាចរារាំងវាបានទេដូចទឹកស្ទឹងដែលយើងកំពុងងូតអញ្ចឹងទឹកជ្រោះអញ្ចឹងមើលតើមានមេឃភ្លៀងនៅជើងភ្នំនៅលើនោះពីលើភ្នំមកឲ្យក្រោមហូរខ្លាំងមកសម្រាប់ប៉ុណ្ណាក៏ទុកវាមិនបានដែរសេចក្តីហ្នឹងចង់និយាយឧបមាទៅរឿងបាបហើយនឹងបុណ្យការរស់នៅក្នុងអត្តភាពជាមនុស្សនេះណាប្រសិនបើបុគ្គលនឹងធ្លាប់បានសាងបុណ្យអំពីមុនមកតួនាមហើយនឹងរូបតួសបកក្នុងទីឥឡូវនឹងតួចិត្តឥឡូវនេះអាចនឹងប្រសពរឿងល្អដោយច្រើនវាមិនទាំងស្រុងទេអាចនឹងប្រសពរឿងល្អរឿងសក់រឿងចម្រើនដោយច្រើនប្រសិនបើកម្លាំងតួសង្ខារជាបុណ្យនឹងចេះតែឲ្យផលមកมันចេះជប់มันចេះជ្រវនៅមានកម្លាំងតែវាអាចនឹងខ្សោយចុះបានប្រសិនបើអ្នកឯងរស់នៅក្នុងពេលបច្ចុប្បន្នឥឡូវនេះធ្វើប្រយោគៈអំត្រូវវាស្មើនឹងយើងចាប់យកសម្រាមកតិចឈើមែកឈើស៊ីអីក៏បោះស៊ីអីក៏បោះចូលទឹកស្ទឹងទៅយូរយូរទឹកស្ទឹងស្ទះទៅហូរលេងកើតទៅអញ្ចឹងវាធ្លាប់តែហូរប្រក្រតីដល់ពេលយើងស៊ីសម្រាមបោះស៊ីសម្រាមបោះមេឃរាំងផងអីផងទៅដាច់ទឹកតបាត់ទៅវាលឿនវាអញ្ចឹងណាការរស់នៅជាមនុស្សអាចថាវាអាចនឹងទទួលវិបាកទទួលផលរបស់បុណ្យដែលបុគ្គលបានសាងមកហើយវាក៏មិនឋិតថេរដែរប្រសិនបើពុយោគៈរបស់អ្នកក្នុងពេលឥឡូវអ្នកធ្វើរឿងឥឡូវនេះវាមិនស្រួលសាងតបាបសាងទាំងរឿងអកុសលអបាបនៅរឿងអកុសលហ្នឹងវាចូលទៅរារាំងនៅខ្សែបុណ្យដែលវាកំពុងទៅហូរមកអញ្ចឹងអាចថាបុណ្យកុសលរបស់បុគ្គលនឹងខ្សោយចាប់តាមខ្សោយហើយតែខ្សោយហើយវាមានន័យថាម៉េចវាមានន័យថាបដូរខ្សែម្ដងខ្សែនៃបាបចាប់ដើមមកបើយើងនិយាយខ្លីទៅថាសាងបាបក្នុងពេលឥឡូវហ្នឹងវាដូចជាការបកដៃហៅនៅបាបកម្មអំពីដិតហ្នឹងជួយឲ្យផលអញ្ចឹងខ្ញុំញោមថាមិនសូវលើមិនសូវលើនិយាយមួយថ្ងៃហើយញោមលើច្បាស់អត់អាត្មានិយាយត្រឡប់មកវិញថាការរស់នៅក្នុងអត្តភាពជាមនុស្សនាមនិងរូបដែលមានក្នុងពេលឥឡូវហ្នឹងអាចប្រព្រឹត្តទៅបានសុខបានស្រួលដោយច្រើនគឺដោយអំណាចនៃតួសង្ខារជាបុណ្យហ្នឹងបានឲ្យផលឧបមាដូចទឹកស្ទឹងដែលហូរមកមិនចេះជប់មិនចេះឈរតែវាមិនឋិតថេរទេបើសិនដល់ណាភ្លៀងអត់មានទ
ឹកភ្លៀងថ្មីវាអត់មានហើយយើងនឹងបោះសំរាមបោះមែកឈើបោះអីកំទេចកំទេចូលទៅក្នុងទឹកស្ទឹងហ្នឹងផងវាអាចនឹងស្ទះវាអញ្ចឹងអ្នកខ្លះរស់នៅណាក្នុងពេលបច្ចុប្បន្នឥឡូវហ្នឹងបានធ្វើនឹងបាបកម្មធ្វើតែរឿងដែលនាំមកនឹងទុកនឹងទុកដល់ពេលអញ្ចឹងអាទួបាបកម្មដែលវាមានក្នុងពេលឥឡូវនេះវាក៏មានអត្តពលដែរអាទួសង្ខារជាបាបក្នុងពេលឥឡូវហ្នឹងណារស់នៅសពថ្ងៃនឹងអាងក៏មានអំណាចអូយកដីយកទឹកគេនោះវាក៏មានផលរបស់វាដែរវាមានអត្តពលវាមានអត្តពលក្នុងការឲ្យផលក្នុងពេលឥឡូវនេះប៉ុន្តែมันខ្លាំងខ្លាទេឲ្យផលត្រឹមណាគឺថាត្រឹមតែជាហេតុដើម្បីស្រូបទាញនឹងបាបកម្មចាស់ដែលខ្លួនបានសាងពីអតីតហ្នឹងឲ្យហើយផលមកឥឡូវហើយនឹងអតីតហ្នឹងសហការគ្នាឲ្យផលវាអញ្ចឹងហ្នឹងផ្ទុយមកវិញបើបុគ្គលរស់នៅបានអត្តភាពជាមនុស្សនោះដោយម្លាយនៃបុណ្យកុសលទួសង្ខារជាបុណ្យហើយបានធ្វើនៅបុណ្យកុសលនឹងថែមទៀតសេពគប់សប្បុរសស្គាល់ខុសស្គាល់ត្រូវជួយសង្គ្រោះជនដទៃអញ្ចឹងណាសេចក្តីល្អដែលមានក្នុងពេលឥឡូវហ្នឹងក៏ដូចគ្នាដែរវានឹងឲ្យផលបន្ថែមទៅលើបុណ្យកុសលចាស់ដែលកំពុងឲ្យផលឧបមាដូចទឹកភ្លៀងដែលវាភ្លៀងមកភ្លៀងគេហៅថាភ្លៀងកក់ខែណាមើលទៅស្ទឹងនឹងរៀងថយទឹកតិចចាប់បានភ្លៀងមកមេមកទៀតឧបត្ថម្ភទឹកភ្លៀងមកថែមទៀតអញ្ចឹងចេះតែហូរដល់ពេលទឹកស្ទឹងនឹងចេះតែហូរភ្លៀងចេះតែមានញយញយដើមឈើចេះតែដុះទៅភ្លៀងក៏មករហូតដល់តែមែនតែនទៅអាចនិយាយបានថាទឹកស្ទឹងនឹងហូរមិនឈប់អត់មានថ្ងៃណាមួយត្រូវរាំងស្ទះទេពូភ្លៀងមករហូតដល់ពេលភ្លៀងមករហូតទៅដើមឈើឡៃហ្នឹងក៏វាមានដុះទឹកហ្នឹងក៏វាហូរទៅព្រៃក៏វាច្រើនវាហួតទៅហួតមកវាធ្វើការប្រតិកម្មសហការគ្នាទៅវាមានទឹកស្ទឹងហ្នឹងហូរខ្លាំងទៅជានិចអត់មានថ្ងៃរាំងស្ទះទេសក្តីហ្នឹងឧបមាដូចបុគ្គលដែលបាននៅនាមរូបថ្មីក្នុងពេលឥឡូវដោយណៃនៃបុណ្យកុសលហើយចូលប្រើអីនេះចារ៉ៃបាទៗកំពុងឡាយវីដេអូមិនយកតមិនបឹកទេមិនឆាន់ទេទៅវិញហើយកំពុងឡាយវីដេអូចាលោកចូលមករំខានថាលោកតិចលោកដឹងតាមនេមវាមានន័យថាម៉េចមានន័យថាបុគ្គលដែលបាននៅនាមរូបទទួលនៅក្តីសុខប្រសើរភិរយដោយច្រើននៅក្នុងពេលលើដោយណៃនៃបុណ្យកុសលចាស់ហើយពួកគេបានសន្សំនៅសេចក្តីល្អដែលជាទួបុណ្យកុសលនឹងមានក្នុងពេលឥឡូវទៀតអញ្ចឹងអាថ្មីក្នុងពេលឥឡូវនេះវាជួយឧបត្ថម្ភជំរុញឲ្យអាចាស់នឹងមិនចេះដាច់មិនចេះហើយរបៀបអញ្ចឹងខ្ញុំរបៀបអញ្ចឹងគឺអញ្ចឹងបានជាអាត្មាបាននិយាយពាក្យខាងដើមថាប៉ះសិនបើអ្នកណាមួយនិយាយថាខ្ញុំកណាខំប្រឹងបំពេញសេចក្តីល្អឲ្យច្រើនដើម្បីកុំឲ្យផលនៃបាបនឹងបានឲ្យផលកើតដើម្បីកុំឲ្យកម្មទុច្ចរិតបាបអកុសលនឹងឲ្យផលកើតព្រោះយើងខំប្រឹងបន្ថែមនៅសេចក្តីល្អថែមទៀតវាជាការឧបត្ថម្ភដល់កសែបនចាស់វាជាឲ្យផលម្ដងហើយម្ដងទៀតមិនជប់មិនឈរដល់ទីបំផុតថ្ងៃណាមួយបុគ្គលនឹងបានជួបនៅប្រពុតឬព្រះរហោលោកអ្នកត្រាស់ដឹងលោកអ្នកដឹងផ្លូវខ្លួនឯងបានស្ដាប់ធម្មទេសនាមាននៅឥន្ទ្រី5សទ្ធាសតិវិរិយៈសមាធិបញ្ញាចាស់ខ្លាហើយពិចារណានៅធម្មទេសនាដែលព្រះសម្ពុទ្ធអង្គណាមួយបានសម្ដែងទៅរោគផ្លូវឃើញបដិបត្តិទៅក៏រំលត់អវិជ្ជាដែលជាពូជនៃការកើតនឹងបានទៅកម្មជាបុណ្យក្តីជាបាបក្តីលែងឲ្យផលកើតហើយគេហៅថាអហោសិកម្មចាខ្ញុំទៅយកលុយ TikTok ទៅបាក់កាសបាក់យកទៅកំពុងឡាយវីដេអូឲ្យលោកអត់ស្លាប់ទៅប្រាប់លោកទៀតអាត្មានិយាយ
និយាយឲ្យខ្ញុំយល់ឡើងវិញថាប្រសិនបើបុគ្គលបានបំពេញនៅបុណ្យកុសលក្នុងពេលឥឡូវហ្នឹងឲ្យវាច្រើនទៅច្រើនទៅវានឹងជំនួយដល់តួបុណ្យកុសលចាស់ដែលខ្លួនបានសាងឲ្យពួកនឹងសហការគ្នាវានឹងធ្វើការរហូតវានឹងធ្វើការរហូតរហូតដល់10រហូតដល់ណារហូតដល់ថ្ងៃមួយបុគ្គលនឹងបានពលត្រូវនៅសេចក្តីពិតទៅផុតចាកទុកតែម្ដងកម្មមួយប្រភេទគេហៅថាហោសិកម្មព្រះរហន្តទាំងឡាយគេហៅថាហោសិកម្មទោះជាធ្លាប់បានធ្វើបាបអត់មានការកើតតទៅអត់មានការកើតតទៅអត់មាននាមរូបថ្មីដើម្បីទទួលនៅផលរបស់បាបហើយនឹងបុណ្យទៀតឡើយព្រះរហន្តទាំងឡាយណាពេលណាដែលបរិនិព្វានទៅមានន័យថានាមហើយនឹងរូបដែលមានក្នុងបច្ចុប្បន្ននឹងរលត់ទៅគឺចប់ហ្មងវាអត់មានពូជវាអត់មានពូជវាអត់មានពូជសម្រាប់ឲ្យមានការកើតតទៅអញ្ចឹងណាតែសម្រាប់ពួកយើងយើងទាំងឡាយនេះអានឹងយើងទៅត្រូវទូស្គាល់ការពិតអញ្ចឹងថាការរស់នៅសពថ្ងៃហ្នឹងវានៅមានអវិជ្ជាជាបាតគ្រឹះបាបហើយនឹងបុណ្យហ្នឹងមានអវិជ្ជានៅពីក្រោយបាបនឹងបុណ្យណាវានៅមានអវិជ្ជានឹងលាក់មុខពីក្រោយដល់ពេលអញ្ចឹងมันចប់មិនហើយទេរឿងការកើតរឿងភពកំណើតហ្នឹងណាมันចេះចប់มันចេះហើយទេអាហ្នឹងវាអញ្ចឹងអញ្ចឹងបើបុគ្គលនិយាយថាខ្ញុំកណាបានបំពេញបុណ្យកុសលការជួយការសង្គ្រោះជនតីដោយក្តីស្មោះត្រង់នេះច្រើនណាយើងអាចនិយាយបានថាការបំពេញបុណ្យកុសលច្រើនទៅច្រើនទៅនឹងគឺជាការពន្យាពេលកុំឲ្យបាបឲ្យផលដើម្បីរំដោះខ្លួនឲ្យចេញចាកវិបាកឆ្ងាយទៅឆ្ងាយទៅគឺអញ្ចឹងលោកធ្លាប់ឧបមាអំពីខ្លាដេញទុនសាយស្ដាប់លោកថាបើសិនបើទុនសាយនឹងវាអស់កម្លាំងវាអស់ឆានតៈក្នុងការរត់ខ្លានឹងប្រកាសចាប់បានណាប៉ុន្តែប្រសិនបើទុនសាយនឹងចេះតែមានកម្លាំងព្យាយាមរត់ទៅរត់ទៅរត់ទៅហើយវាចេះតែឆ្ងាយពីខ្លាទៅខ្លានឹងដេញលែងទាន់រហូតដល់ថ្ងៃមួយផុតអំពីដៃខ្លានឹងតែម្ដងលោកនិយាយអំពីរឿងបាបហ្នឹងបងនឹងឲ្យផលម្ដងម្នាក់ប្រសិនបើបុននឹងចេះតែច្រើនទៅច្រើនទៅគឺថាបាបវាចេះតែឆ្ងាយប៉ុន្តែវាមិនត្រូវបានលុបលាងទេខ្ញុំអត់ត្រូវបានលុបលាងដាច់ខាតតែថ្ងៃណាមួយក៏ខ្សែបាបនឹងក៏ខ្សែបុននឹងអស់កម្លាំងអានឹងមកភ្លាមហ្មងខ្ញុំធ្វើបាបទាំងប្រមាណអត់មានរួចខ្លួនទេអត់មានទៅធ្វើរំដោះទេខ្ញុំតិចថាយកកូនទៅអំពោះដើម្បីរំដោះទៅចុះអំពោះកូនពូនភ្នំខ្សាច់ស្អីស្រោចទឹករំដោះគ្រោះពូនភ្នំខ្សាច់រំដោះគ្រោះអំពោះនេះមុខភ្លើងរំដោះគ្រោះរំដោះកម្មពៀបលែងសัตว์ធ្វើកម្មវិធីស្អីបលែងអីរំដោះកម្មពៀអត់បានទេអត់មានរំដោះទាំងអស់តែយើងអាចនិយាយថាសក្តីល្អឬទួបនកសលអាចជាទួសង្ខាឥឡូវនេះណាឧបធម្មដល់អាចាស់នឹងអាថ្មីធ្វើការមួយគ្នាវាចេះតែឆ្ងាយអំពីបាបវាចេះតែឃ្លាតឆ្ងាយអំពីវិបាកដែលជាបាបវិបាកដែលកើតចេញពីបាបផលដែលកើតចេញពីបាបប្រកម្មគឺអាចនិយាយយ៉ាងបានដោយអង្គុលីមៀលអញ្ចឹងសម័យព្រះមានលោកភិក្ខុម្អងលោកជាអង្គុលីមៀលការមិនទាន់សេពគប់មនុស្សត្រូវខ្ញុំគាត់រៀនអវិជ្ជាហាងគុនដាវគាត់វាប្រកែដូចខ្មែរយើងរៀនអាគមអូមអាមេតបកាប់មិនមុតដុតមិនឆេងណាដល់ពេលគាត់រៀនអានឹងវាប្រកែខ្លាំងពេកទៅអាសិស្សក្នុងក្រុមមួយគ្នាវាច្នែតចង់បច្ឆេះគ្រូនឹងឲ្យសម្លាប់គាត់នឹងខ្លួនឯងសម្លាប់វាមិនបានដល់ពេលអញ្ចឹងទៅបច្ឆេះគ្រូនឹងទៅចាក់ចុចគ្រូនឹងឲ្យសម្លាប់អង្គុលីមៀលនឹងទៅការគាត់នឹងរៀនណាដល់ពេលគ្រូនឹងមិនដឹងនិយាយសម្លាប់យ៉ាងម៉េចព្រោះសម្លាប់វាមិនកើតនោះព្រោះមិនឈ្នះនោះហើយគាត់នឹងល្អស្អីអង្គុលីមៀលនឹងគាត់អហង្សកុមារនឹងគាត់ល្អនឹងគាត់រៀនមែនតែគាត់មានមនុស្សមានគុណធម៌គាត់ចេះល្អសង្ឃមចង់សម្លាប់គាត់មិនដឹងធ្វើម៉េចបានបង្កើតកតិកាដាក់សម្ពាធទៅលើគាត់ដើម្បីសងគុណគ្រូនៃការរៀនមន្តវិជ្ជានឹងឯងត្រូវទៅកាត់មរៀមដៃអ្នកដតីនោះបាន1000មកទៅសម្លាប់គេសាកកៅសាកសាក4ហ្នឹងព្រោះមន្តវិជ្ជាព្រាមគេនោះទៅរោមរៀមដៃគេមក
ព្រោះគាត់ដឹងថាទៅរោមរៀមដៃគេហ្នឹងគឺត្រូវសម្លាប់គេហ្នឹងហើយវាមិនដែលកាត់រៀមដៃគេទៅទេទេហើយតែទៅរោករឿងគេគេដៃលើកលែងសម្លាប់ម្នាក់ខ្លួនគេផងគ្រួសារគេផងមិត្តគេផងចំ1000នាក់មិនសត្រូវពេញអង្គគង់តែមានថ្ងៃណាមួយអ្នកណាមានសមត្ថភាពនឹងសម្លាប់គាត់នឹងបានឲ្យខ្ចីដៃណាគ្រូហ្នឹងអញ្ចឹងដល់ពេលបដោយឲ្យអង្គគុលមៀលគាត់ចង់ធ្វើណាតែដល់ពេលគាត់ចាប់ដើមដាក់មានសម្ពាធពីគ្រូចិត្តក្លាហានចិត្តខូខើវាមានវាដិតហ្មងធ្វើបន្តិចម្ដងបន្តិចម្ដងទៅរហូតដល់សម្លាប់សុបសម្លាប់ពេលឡើងរីមានណាធ្វើអីបានសោះដល់ថ្ងៃមួយវាសាមពតឃើញហើយឧបនិស្ស័យមកដល់ឯតានិមន្តទៅតែឯងទៅជួបគាត់នឹងហើយទៅនិយាយប្រាប់អញ្ចឹងណាថាអ្នកថាយើងឈប់ហើយថាអ្នកឯងមិនទាន់ឈប់សោះបញ្យល់ហេតុអីឈប់មានន័យថាម៉េចមិនឈប់មានន័យថាម៉េចព្រោះអង្គគុលមៀលដេញព្រះហើយព្រះព្រះអង្គចិត្តមុនទៅទៅពេលដេញមិនទាន់ស្រ័យព្រះអង្គឈប់ព្រះអង្គថាយើងឈប់ឯតាតែអ្នកតែមិនទាន់ឈប់ហើយគាត់វាឆ្ងល់ឲ្យឈប់មិនម៉េចបើព្រះអង្គទៅទៅរហូតនេះបើលោករត់ទៅទៅរហូតមិនក៏ថាយើងឈប់មិនក៏ថាខ្លួនឯងឈប់ហើយយើងឈប់អញ្ចឹងព្រះអង្គប្រាប់ថាការឈប់នោះគឺការដាក់ចោលនៅបាបណាបញ្ចោឈប់ដាក់ឈប់នៅអំពើដែលជាបាបដែលនាំមានការកាត់តទៅគឺកាត់ផ្ដាច់នៅវត្តអសង្សារលែងមានការទៅហើយគឺឈប់ហើយតែអ្នកឯងអ្នកកំពុងសាងបាបកម្មដើម្បីបង្កើតនៅភពកំណើតតទៅឈ្មោះថាមិនឈប់ដល់ពេលព្រះអង្គបញ្យលរឿងនឹងផងបញ្យលពីអ្វីផ្សេងផ្សេងផងទៅគាត់នឹងបានចូលបួសហើយត្រាស់ដឹងទៅបរិនិព្វានទៅហោសិកម្មនោះបាបកម្មដែលធ្វើក្នុងពេលឥឡូវនេះសម្រាប់មនុស្សឡើង1000នាក់នោះក៏ជាប់ត្រាំក្នុងទៅវាមិនដឹងវាអត់ឲ្យផលបានព្រោះនាមហើយនឹងរូបវាអត់មានពូជរបស់នាមពូជគឺអវិជ្ជាដែលនាំឲ្យកើតនាមរូបវាអត់មានទៀតអញ្ចឹងបាបហើយនឹងបនក៏ជាប់ត្រាំក្នុងទៅគេហៅថាហោសិកម្មវាអាចអញ្ចឹងណាញោមប៉ុន្តែมันអាចនិយាយថាខ្ញុំបណាធ្វើអីមួយដើម្បីលៀងទោសលៀងកម្មពៀវិរិយឲ្យវាផុតទៅឲ្យវាជ្រះឆ្លាស់ទៅអញ្ចឹងអត់មានទេខ្ញុំប្រាប់បានណាអត់មានទេណាអាហ្នឹងនិយាយរឿងបុះមុខភ្លើងតាមពិតទៅខ្ញុំសាកគិតហេតុផលប្រសិនបើកូនរបត់នឹងបុះទៅហើយជួយទៅខ្លួនឯងបានផងរៀនក៏មិនរៀនសិលសមាធិបញ្ញាក៏គ្មានការចេះដឹងក៏គ្មានបុះទៅពុលទៅទុកជួយតែខ្លួនឯងហ្នឹងមិនបានផងតែជួយញោមមិនហិចខ្ញុំកាក់មើលជួយមិនហិចអ្វីណាដែលខ្មែរយើងធ្លាប់និយាយត្រូវណាគាត់និយាយថាបើលោកកូនបុះសងគុណបុះតបគុណហ្នឹងគឺបុះញ៉េះគិតថាខ្ញុំកណាលោកម៉ែហើយនឹងឪនេះញោមប្រុសញោមស្រីនេះងឹតណាស់មិនដឹងខុសមិនដឹងត្រូវរកពលឺឃើញទេលោកកូនហើយលោកកូនផងប្រឹងរៀនសូត្រទៅបើថ្ងៃណាមួយបានពលឺស្វើភ្លឺស្វាងជួយមកពលឺផងរបៀបដូចប្រសាមពុតព្រះអង្គចេញទៅបួសហើយយកពលឺមកឲ្យសាច់ញាតិរបស់ព្រះអង្គវិញណាម្ដាយធម្មទេសនាប្រោមេត្តាបៃតាព្រមទាំងប្រពន្ធព្រមទាំងកូនព្រមទាំងសាច់ញាតិអ្នកនគរទាំងអស់នោះឈ្មោះថាជាការតបគុណរបស់ព្រះពុទ្ធដែលជាបុគ្គលកតញ្ញូមិនអាចចោលសាច់ញាតិបានបើសិនជាអញ្ចឹងបានញោមបើសិនជាលោកកូននឹងទៅបួសក្នុងន័យត្រឹមត្រូវហើយស្គាល់ខុសស្គាល់ត្រូវយកពលឺគឺការចេះដឹងនឹងមកបង្ហាញដល់ឪពុកម្ដាយឈ្មោះថាតបគុណក៏ដែរព្រោះធម្មតាតើគាត់ចេះដឹងទៅគាត់សាងបុណ្យកុសលតាមនឹងហើយគាត់រកផ្លូវត្រូវឃើញហើយបើសិនជាបួសទៅអញ្ចឹងនឹងអាចឈ្មោះថាតបគុណមិនមែនគ្រាន់តែថាលោកបួសកាន់សិលពាក់ចពោពាក់អីសាប់ម៉ែឪនេះធ្វើបាបពេញបន្ទុកហើយសាប់កូនជួយជ្រងលុបលៀងរបៀបដូចយេស៊ូលុបបាបលុបបុណ្យហ្នឹងអត់អាចទេខ្ញុំសាកគិតមើលអាត្មាអញ្ជើញហាប្រខលស្ដាប់ថាបាបបុណ្យតែតោងចិត្តចង់ជួយគេអណិតគេកាត់ឲ្យក៏លុតបាត់ទៅខ្ញុំទៅលៀងអត់មិនញោមក្ដៅក្ហាយគេបំផ្លាញគេធ្វើឲ្យក្ហាយទៅតែខ្ញុំទៅលៀងអត់មិនទៅធ្វើមិនទៅសូត្រមន្តសូត្រពិធីទៅដាក់អត់មិនអង្វរព្រះមិនឲ្យណានាចូលទៅលុបលៀងរឿងនៃកឡងថោនោះរឿងនៃកឡងថោតែញោមទៅលុបលៀងអត់មិនបើវាផ្សេងគ្នារៀងខ្លួនអញ្ចឹងអាចលុបលៀងបានទេញោមចាប់ច្រឡំឥឡូវហ្នឹង
អានឹងនិយាយពីរឿងបួសមុខភ្លើងយើងសប្តាហ៍ថ្ងៃហ្នឹងយល់មិនត្រឹមត្រូវទេដល់ពេលរឿងចម្រើនបជនញោមហើយនិយាយតិចចោះពាក្យថាជនមីអាយុចម្រើនបជននេះគឺធ្វើឲ្យរូបបានយូរអញ្ចឹងធ្វើឲ្យរូបបានយូរហើយចម្រើនបជនចម្រើនបជនហ្នឹងប្រសិនបើធ្វើឲ្យត្រូវត្រូវធ្វើទៅលើចំណុច4អញ្ចឹងខ្ញុំទី1ធ្វើឲ្យកើតជាបុណ្យធ្វើឲ្យកើតជាបុណ្យហ្នឹងនិយាយស្រួលស្ដាប់ចោះថាបើបើញោមជុំគ្នាទៅហើយថ្ងៃហ្នឹងអញ្ជើញលោកយាយលោកតាបងប្អូនមកជុំគ្នាក្នុងផ្ទះនិមន្តព្រះសង្ឃមកណាទី1ធ្វើឲ្យកើតជាបុណ្យវាតើតញោមនឹងមានចិត្តចង់ចែកម្លែកក្តីសោករបស់ខ្លួនដោយលុយដល់កាក់តខ្លួននឹងដល់មនុស្សចាស់មនុស្សក្មេងទាំងឡាយដែលបានចូលរួមជីបាយជាទឹកនំចំណីតាមកម្លាំងគឺតាមលុយកាក់អាណិតអសូរដល់ព្រះសង្ឃចង់សង្គ្រោះលោកជ្រះថ្លានលោកក៏ប្រគេនរបស់តិចតួចតាមសមគួរគ្មានការបង្គាប់ហើយនៅក្នុងថ្ងៃនោះនិមន្តលោកមកផងទៅស្ដាប់ធម្មទេសនាយកការចែកដឹងចែកម្លែកនៅទ្រព្យរបស់ខ្លួននឹងផ្ដល់ក្តីសុខដល់អ្នកតីណាជូនបាយជូនទឹកដល់លោកយាយលោកតាឲ្យគាត់បានហូបចុកឲ្យគាត់បានសុបាយមួយថ្ងៃដល់ចិត្តចង់ជួយមែនមែនណាដល់ចិត្តចង់ផ្ដល់ក្តីសុខផ្លូវកាយដល់ពួកគេមែនមែនណាអានឹងត្រូវធ្វើឲ្យត្រូវចំណុចហ្នឹងខ្ញុំនឹងទី1ធ្វើឲ្យកើតជាបុណ្យដល់ពេលធ្វើឲ្យកើតជាបុណ្យដល់ពេលទី2ធ្វើឲ្យកើតជាប្រយោជន៍ពេលថាធ្វើឲ្យកើតជាប្រយោជន៍នេះចង់និយាយថាទោះជាញោមចាត់ចែងកម្មវិធីនឹងយ៉ាងម៉េចក៏ដោយសូមកុំឲ្យការចំណាយលុយកាក់របស់ញោមទៅក្នុងរឿងដែលមិនបានសក់ដល់នរណាចំណាយទៅលើធំបាក់ចំណាយទៅលើរោងឬបៃសីរឿងស្លាធွာរឿងមលូរឿងរៀបចំក្បោក្បាច់អាចារ្យសែនព្រេងអីណានៃទឹកមុនទឹកអីណាសួរថាណាណាទៅបានសក់ស្រួលដោយសារការរៀបចំរបស់ញោមវាអត់មានណាអញ្ចឹងការធ្វើឲ្យត្រូវនៅក្នុងប៉ុនចម្រើនប្រជជននេះណាធ្វើឲ្យការជាប៉ុនធ្វើឲ្យការជាប្រយោជន៍គឺថាលុយកាក់ដែលញោមចំណាយទាំងប្រមាណហ្នឹងត្រូវមើលថាបើចំណាយទៅហើយណាណាមួយបានក្តីសុខអំពីរឿងហ្នឹងចាំធ្វើចំណាយទៅលើបាយចំណាយទៅលើសម្ពុតខោអាវចំណាយទៅលើទឹកចំណាយទៅលើភ្លើងចំណាយទៅលើថ្នាំសង្កូវចំណាយទៅលើចឹងចឹងញោមតែបើញោមឃើញថាអេដូចរញ៉េរញ៉ៃដល់ហ្នឹងមានស្អីផងនេះនោះនេះនោះសំពេញសំពងអស់លុយឡើងរាប់ម៉ឺនហើយគ្មានណាណាមួយបានក្តីសុខសុបាយញញឹមញញែមដោយសាររឿងលុយកាក់របស់ខ្លួនចំណាយសោះទៅទៅរឿងអត់បានការនៅក្នុងកម្មវិធីខ្លះខ្ញុំអាត្មាចេះតែណិតពួកអ្នកមានពិសេសអ្នកមាននៅភ្នំពេញនោះមិនដឹងជាគាត់មានការពិចារណាឬអត់អាចារ្យពួកអ្នករៀបបាយសីនោះមិនដឹងជាស្អីគ្រាន់តែរៀបចំឆាករៀបចំផ្ការៀបចំបាយសីរៀបគ្រូរៀបសីណាដូងផងចេកផងផ្លែឈើផងធូបផងគ្រូសែនទៅនេះសែនទៅនោះគ្រាន់តែនេះផងអានោះផងណាចូលរាប់រយដុល្លារប៉ុន្តែខ្ញុំសាក់មើលភាពស្ដែងស្ដែងតើណាដែលបានក្តីសុខអំពីការរៀបចំរបស់ខ្ញុំដែលញោមធ្វើសំពេញសពោបែបហ្នឹងតាណានាមួយបានឆ្អែតបានឆ្ងាញ់បានស្រួលបានញញឹមញញែមនៃសារការធ្វើហ្នឹងអត់អត់ឃើញតែរឿងអត់បានការធ្វើឲ្យគេរើចោលទៅអ្នកដែលចំណេញគឺពួកអ្នករោស៊ីហ្នឹងអាចារ្យហ្នឹងនឹងស្អីស្អីគ្រាន់តែហៅទៅជួយរៀបចំអីបន្តិចបន្តួចហ្នឹង50ដុល្លារ100ដុល្លារគេអួតគ្នាទេគេថារោស៊ីបានណាក្រុមពេញអាចារ្យខាងបៃស្អីអាចារ្យការអាចារ្យបលីគេហ្នឹងអូយមិនទេទូរស័ព្ទលើកមិនទាន់ទេខាងនេះផងខាងនោះផងទេទៅ100 200អីតែមួយរោងគាត់មើលវាឃើញតែរឿងញ៉ៃរញ៉ៃណាហើយវាមិនបានជាប្រយោជន៍ដល់ណាខ្ញុំត្រូវកាត់ចោលពួកនឹងអស់និយាយសួរស្ដាប់ធ្វើឲ្យកើតជាបុណ្យវាពិតជាបុណ្យមែនក្នុងថ្ងៃនេះមានលោកចូលរួមផងមានយាយតាចូលរួមផងឪពុកម្ដាយអញនៅចំពោះមុខផងតើតែខ្ញុំនឹងធ្វើដោយចិត្តចង់ផ្ដល់ក្តីសុខដល់គេមែនតាមកម្លាំងរបស់ខ្លួនធ្វើឲ្យកើតជាបុណ្យធ្វើឲ្យកើតជាកុសលណាធ្វើឲ្យកើតជាបុណ្យកុសលធ្វើឲ្យកើតជាប្រយោជន៍លុយកាក់ដែលចំណាយទៅនឹងតើតើបានឃើញស្ដែងនឹងភ្នែកថាមានអ្នកបានទទួលក្តីសុខពីអញ
នឹងចាំធ្វើបើសិនតែចំណាយទៅមិនឃើញណាបានសោះផងកុំខាតនឹងនឹងនឹងបនចម្រើនបុជនណានឹងទី2ដល់ពេលទី3ហ៎ដល់ពេលទី3ខ្ញុំដល់ពេលទី3ធ្វើឲ្យអាយុវែងមែនធ្វើឲ្យអាយុវែងមែនមនុស្សដែលអាចអាយុវែងបានណាវាតោះតែចិត្តហើយនឹងកាយនឹងស្រួលកាយហើយនឹងចិត្តនឹងបានស្រួលទៅអាយុវែងបើកាយស្រួលចិត្តមិនស្រួលអាយុខ្លីបើចិត្តស្រួលកាយលំបាកអាយុខ្លីបើកាយស្រួលចិត្តក៏ស្រួលអាចនឹងអាយុវែងអញ្ចឹងធ្វើទីធ្វើទៅឲ្យចំទី3គឺធ្វើឲ្យកាត់អាយុវែងមែនខ្ញុំនៅក្នុងអឺប្រពៃនេះរបស់ខ្មែរមួយរឿងបែបរឿងអបិយជំនឿបន្តិចគេហៅថាវិធីការពលឹងវិធីខាប់ខាពលឹងអាត្មានិយាយស្ដាប់ទៅចុះគេថាមើលតើអ្នកណាមួយបាយបាយទឹកទឹកឈឺស្គមរិញរៃអារម្មណ៍សូវនៅខ្លួនហ្នឹងចាស់ចាស់កថានេះខ្មោចយកពលឹងទៅបាត់ហើយគេថាអញ្ចឹងណាគេថាពលឹងចេញពីខ្លួនបាត់ហើយដូនតាយកទៅបាត់ហើយគេថាអញ្ចឹងបានតាមពិតហើយគេចង់ហៅសម្ដៅទៅលើបុគ្គលដែលមិនសូវមានចិត្តនឹងខ្លួនវាកាយនឹងវាស្្វិតសពូនអារម្មណ៍សូវល្អយ៉ាងទៅដូចថាវាប្រុងតែស្លាប់ហ៎ដល់ពេលអញ្ចឹងណាអាចារ្យពីមុនហ្នឹងគេបានរៀបវិធីមួយជាការសាងធម៌ពពលផ្លូវចិត្តឲ្យអ្នកនឹងវិញហើយនឹងជាការសាងធម៌ពពលផ្លូវកាយគេគឺគេមានវិធីរៀបដាក់បាយរបស់គេមកចានហ្នឹងបាយរបស់គេហ្នឹងគេមានបាយស្រូវសាលីស្រូវដែលមានរសជាតិឆ្ងាញ់ជាមួយនឹងពងទាជាមួយនឹងជាតិស្ករគេឲ្យយកពងទាស្រស់ស្រស់ហើយនឹងស្កររបស់យើងហ្នឹងវាមានសារជាតិចិញ្ចឹមច្រើនហ្នឹងដល់ពេលអញ្ចឹងគេយកទៅឲ្យអ្នកនឹងបរិភោគហើយក្នុងគណៈដែលបុគ្គលនឹងបរិភោគហ្នឹងគេអ្នកស្រុកបងប្អូនជុំវិញហ្នឹងទៅអង្គុយព័ទ្ធចិត្តជុំវិញដោយការនិយាយលួងលោមដោយការនិយាយលើកទឹកចិត្តថាដូនតាងលែងប្រកាន់ហើយខ្មោចនឹងលែងរករឿងហើយបានឲ្យពលឹងនឹងមកវិញហើយសុបាយចិត្តទៅអញ្ចឹងណានិយាយលួងចិត្តបែបហ្នឹងបខំបកគលនឹងឲ្យបរិភពបាយហ្នឹងព្រោះគេបានដឹងថារាងកាយនឹងវាស្្វិតសពូនចិត្តក៏វាមិនស្រួលដែរហើយបើបកគលនឹងមានបញ្ហាផ្លូវចិត្តអត់ទាន់បានរំដោះទៅវានៅឲ្យតែមឹងតែមើលថែមទៀតវាហាក់ដូចជាមនុស្សដែលកំពុងបាត់ភាពកក់ក្ដៅបាត់ភាពបាត់នៅការយកចិត្តទុកដាក់អំពីញាតអញ្ចឹងទៅឲ្យសំរាងកាយមិនសូវស្រួលផងវាកើតអារោគហ្នឹងអញ្ចឹងគេរៀបចំហូបចំណីដែលវាមានសារជាតិចិញ្ចឹមច្រើនហ្នឹងឲ្យគេបរិភោគហើយជាការនិយាយលួងទឹកចិត្តដើម្បីអ្នកនោះមានក្តីត្រេកអរឡើងវិញថាខ្លួនឯងហ្នឹងមានអន្តរាយមិនមានរោគអីទេតទៅនឹងសុខសប្បាយហើយដល់ពេលអាចិតហើយនឹងកាយរបស់មនុស្សដែលត្រូវបានគេបិឆោតហ្នឹងណាវាបានស្រួលវាបានសប្បាយឡើងវិញទៅអាយុរបស់គេក៏កើនឡើងវិញអញ្ចឹងទៅចិត្តអាស្រ័យនាមរូបអាស្រ័យនាមនាមអាស្រ័យរូបអាចិតសន្តានរបស់យើងនឹងប៉ះសិនបាស្រស់ថ្លាកាយរបស់យើងក៏ស្រស់ថ្លាតាមនឹងដែរបានបើកាយយើងវាខ្វក់វាក្រវាលះហាមវាខ្វះវាខាតរបាយទៅទឹកខំបានពីមួយថ្ងៃអត់ពីរថ្ងៃកើតរោគអញ្ចឹងខ្ញុំទៅសិក្សាសោបធរសិក្សាពីគណិតទៅអប់រំចិត្តអីមិនក៏ដោយក៏វាមិនស្រួលដែរកាយនឹងវាត្រូវតែបែកដែរផ្ទុយមកវិញបើកាយនឹងបានបរិភោគម្ហូបឆ្ងាញ់មានរសជាតិគ្រប់គ្រាន់មានពេលវេលាដើរហើរប៉ុន្តែចិត្តមានវិបត្តិដល់ពេលចិត្តមានវិបត្តិក៏វាអត់អាចធ្វើបុគ្គលនោះបានយូរដែរវាទាល់ចិត្តនឹងកាយហ្នឹងព្រមដូចគ្នាបានបកគោរស់បានយូរដល់ពេលអញ្ចឹងនៅក្នុងបុណ្យចម្រើនបុជនអាបុណ្យចម្រើនបុជនចុះនៅក្នុងកម្មវិធីហ្នឹងគឺយើងធ្វើយ៉ាងណាឲ្យឪពុកម្ដាយរបស់ខ្លួនហ្នឹងបានបរិភោគឆ្ងាញ់សំខាន់បំផុតគឺថាធ្វើយ៉ាងម៉េចឲ្យទៅគាត់បានឆ្ងាញ់បានស្រួលខ្ញុំរៀបចំមិនក្រោយរៀបយ៉ាងម៉េចធ្វើយ៉ាងម៉េចតាមក្បួនរបស់ខ្ញុំធ្វើយ៉ាងម៉េច
ឲ្យគាត់បានឆ្ងាញ់នឹងកាយផងស្រួលកាយផងហើយស្រួលចិត្តផងវាអត់តកតោងថាត្រូវតលោកសោតមុនតោះតលោកស្រោចទឹកស្ដោះនេះស្ដោះនោះឲ្យបានចម្រើនប្រជជនអីនោះអត់មានទេថ្ងៃមុនអាត្មាទៅបន់យោម្នាក់ដល់ពេលដល់អាកម្មវិធីអាចារ្យគេរៀបគឺមានទឹកក្អម4តម្រូវស្រោចឲ្យញោមចាស់នោះថាគាត់ឈឺឲ្យអាយុវែងឡើងវិញអញ្ចឹងណាដល់ពេលអាមេឃភ្លៀងឈូឈូប្រឹងតន្ទះបាញ់មុនហ្នឹងអាចារ្យក៏មានគិតកម្មវិធីគាត់ប្រឹងតែស្រោចទាំងពេលនោះទៀតអាត្មាក៏ថាបើសិនស្រោចទឹកនឹងទៅឲ្យញោមពេលនោះណាតាមក្បួនរបស់គេនឹងអាចថានឹងស្លាប់ពូកំពុងដល់ងាផងប៉ុណ្ណឹងហើយអត់មានប្រចាណាអីទេអាមនុស្សកំពុងឲ្យឈឺញ័រតត្រាក់តត្រើនឹងប្រឹងឲ្យលងនោះនេះស្រោចទឹកនឹងទៅវាលើញោមទៀតបានអាត្មាក៏ប្រាប់អូបើមិនប្រាប់ទេវានេះអញប្រាប់សិនបើប្រាប់ថាញោមឲ្យស្រោចទៅអីគាត់កំពុងឲ្យត្រូវទឹកភ្លៀងឲ្យស្រោចទៅអីវាគ្មានចម្រើនអីវាមានអាទីមានអាថយអាយុពូតទៅរឿងកាយបើកាយគាត់កំពុងឲ្យញ័រខ្ញុំទៅស្រោចអីក៏ប្រាប់គាត់ថាទុកទឹកម្ដុំចាំពេលណាទឹកដៅស្អុះចាំស្រោចឲ្យគាត់ងុយគាត់ទៅខ្លួនឯងទៅក៏ប្រមទៅអាហ្នឹងมันបានគិតដល់រឿងកាយធ្វើត្រូវវាសំខាន់បំផុតថាក្នុងថ្ងៃហ្នឹងញោមជាកូនកូនស្គាល់អំពីស្ថានភាពកាយរបស់ពុកម្ដាយថាអញធ្វើយ៉ាងម៉េចឲ្យគាត់នឹងបានស្រួលណានឹងជាទឹកដៅធំហើយនៅក្នុងរឿងបនចម្រើនវជនហ្នឹងហើយបើស្រួលតកាយមិនស្រួលចិត្តក៏បាក់ទៀតបើគាត់ចេះតែមានរឿងក្នុងចិត្តដែលមិនទាន់បានរំដោះទេញោមត្រូវដោះឲ្យបានថាធ្វើយ៉ាងម៉េចឲ្យពួកគាត់បានសុខចិត្តផងការហៅបងប្អូនសាច់ញាតិរបស់គាត់មកជួបជុំគ្នាសំណេះសំណាលគ្នាឲ្យគាត់ជួបគ្នាមនុស្សចាស់ណាឲ្យគាត់បានបរិភោគឆ្ងាញ់ទៅនិមន្តលោកទៅសម្ដែងធម៌ទៅសួរនាំពីគាត់ដោះស្រាយនៅទឹកធិកង្វល់របស់គាត់កូនកូននឹងត្រូវដោះស្រាយពីកង្វល់ផ្លូវចិត្តរបស់ពួកម្ដាយហ្នឹងបានចិត្តរបស់គាត់ស្រស់ថ្លាឡើងវិញមនុស្សចាស់រស់តែឯងមិនសូវរស់យូរទេតើតាមានគេឆ្វេងស្ដាំយកចិត្តទុកដាក់ហៅម៉ែឆ្វេងហៅម៉ែស្ដាំអីចឹងអានឹងបានគាត់ឲ្យញឹមឲ្យរូបអានយូរខ្ញុំវាអញ្ចឹងខ្ញុំដល់ពេលអញ្ចឹងអាត្មាមិនដឹងជានិយាយយ៉ាងម៉េចឲ្យលឹះហ្នឹងឯងចង់និយាយថាញោមជាកូនហ្នឹងហើយມັນចាំបាច់មានគ្រូណានាំទេនៅក្នុងថ្ងៃហ្នឹងខ្ញុំគ្រាន់ដឹងទឹកដៅថាអញធ្វើឲ្យកើតជាបុណ្យតើតើបានប្រយោជន៍ដល់អ្នកតីចំណាយទ្រព្យទៅឲ្យកើតជាប្រយោជន៍ឲ្យកើតជាបុណ្យឲ្យកើតជាប្រយោជន៍ហើយអាយុធ្វើឲ្យអាយុបងម្ដាយហ្នឹងវែងមែនដោយការធ្វើកាយរបស់គាត់ឲ្យស្រួលជាប្រចាំថ្ងៃមិនមែនតាក់តងទៅរឿងថ្ងៃហ្នឹងទេគឺជាប្រចាំថ្ងៃអាចប៉ះថ្ងៃហ្នឹងជាថ្ងៃគម្រូឬចុះហើយធ្វើឲ្យចិត្តរបស់គាត់ស្រួលផងខ្ញុំបើញោមចេះតែឲ្យបាយទឹកទៅគាត់ប៉ុន្តែមួយថ្ងៃមួយថ្ងៃនេះឆ្លោះទៅគ្នាកូនកូនបងកូនប្អូនឆ្លោះហែកវោះនៅក្នុងផ្ទះហ្នឹងបើមិនយ៉ាងឆ្លោះមួយម៉ែទៀតម៉ែរួមយូរទេធ្វើមិនគួរអាយុអនវែងដែរប្រវត្តិណាខ្ញុំមនុស្សចាស់ត្រូវការសុខភាពផ្លូវចិត្តនិងផ្លូវកាយនឹងខ្លាំងហ่ะសំបីតបរទេសដតៃក៏គេធ្វើបន់ចម្រើនប្រជជនដែរប៉ុន្តែគេហៅក្នុងឈ្មោះផ្សេងគេហៅថាអភិបាលស្ដីនោះកូនក្តីប្តីក្តីប្រពន្ធក្តីគេតែងធ្វើគ្នាទៅវិញទៅមកទៅវិញមកជាការសាងកម្លាំងចិត្តដល់គ្នាម្នាក់ម្នាក់ជាការឲ្យនូវភាពកក់ក្តៅផ្លូវចិត្តកុំឲ្យតែកយល់ថាខ្លួនឯងរស់នៅឯកាគ្មានអ្នកខ្វល់វិទៀមទាភាពកក់ក្តៅផ្លូវចិត្តហើយក៏វិទៀមទារឿងសុខភាពផ្លូវកាយដែរគេជូននេះគេជូននោះគេអីយ៉ាងទៅឲ្យលួយឲ្យកាក់ឧបត្ថម្ភកូនឲ្យគ្រប់គ្រាន់លើកទឹកចិត្តរបស់វាដល់ពេលយ៉ាងកាយនឹងចិត្តរបស់វាស្រួលអាយុក៏វែងតាមនោះដែរខ្ញុំមានអញ្ចឹងនៅក្នុងនៅសាសដតីក៏គេមានដែរអានឹងគេហៅថា Happy Birthday របស់គេនោះសម្បិតចិនក៏គេមានដែរអាសែនអីចូលឆ្នាំចិនគេឲ្យអាំងប៉ាវគេអីគ្នានោះធ្វើយ៉ាងណាឲ្យពួកគេបានសុបាយឲ្យគេកក់ក្ដៅបានមួយថ្ងៃយ៉ាងដែរហើយខ្មែរយើងក៏មានដែរអានឹងជូនបាយជូនទឹកដល់គាត់យកចិត្តទុកដាក់ចំពោះគាត់ធ្វើឲ្យគាត់រីករាយស្រស់ថ្លាអញ្ចឹងណាប៉ុន្តែយើងហៅឈ្មោះថាចម្រើនប្រជជនមើលទៅដូចវាចូលក្បួនតិចប៉ុន្តែរបៀបតែគ្នាមានអីខុសធ្វើដូចតែគ្នាអ្ហបិបស្ដីគេធ្វើយ៉ាងណាខ្ញុំធ្វើយ៉ាងនោះយើងមានវប្បធម៌របស់យើងមិនតែផ្លុំនំខេកអីទេដូចកូនក្មេង
ជូនបាយជូនទឹកគាត់ធម្មតាទៅទៅរៀបចំរីងញ៉ៃមួយអាចារ្យណាពេកມັນចាំបាច់មានអាចារ្យមានលោកឯណានិយាយញ៉ៃខ្លាំងទេបើនិមន្តលោកមកគាត់ប្រន់ថាចង់ស្ដាប់ធម៌ឯកូនអើយនិមន្តម្ដាយធម៌តិចទៅញ៉ៃកណាចង់ប្រគិនពុទ្ធសាសនាដល់ឯងតិចយូរយូរបានមកស្រុកម្ដងអញ្ចឹងតែប៉ុណ្ណឹងទេអាចារ្យឯចាស់ចាស់ហ្នឹងហៅគាត់ទៅហូបបាយទៅបាយគាត់ធ្វើអីតាតាណាហៅពូហៅអ៊ំមកខ្ញុំចង់ឲ្យពូអ៊ំហ្នឹងមកផ្ទះខ្ញុំបានជូនលូជូនកាក់មានអីឲ្យទេលើកដៃទៅផ្ទះណាមានទៅលុយកាក់1000 5000 10000ហ្នឹងជូននេះជូននោះឲ្យពួកចាស់ចាស់គាត់ហូបបាយយំនេះតែធ្វើយ៉ាងម៉េចក៏ដោយខ្ញុំឲ្យតែកាយរបស់ពួកគាត់ស្រួលចិត្តរបស់ពួកគាត់ស្រួលនោះនឹងហើយជាទិសដៅនៃបុណ្យចម្រើនបុជនវាមិនតាក់តងរឿងទឹកមូនស្រោចទឹកស្អីទេអាមីក៏ភ្លៀងពងក៏ភ្លៀងហើយប្រង់សោចទឹកទៀតចេះឆ្ងល់នេះខ្ញុំអាយុវែងអត់ខ្ញុំបងខ្ញុំកំពុងញ័រញ័រអញ្ចឹងកំពុងឈឺញ័រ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 អញ្ចឹងហោលោកបញ្ចូលទឹកមុនឲ្យដាក់ទៅអាយុវែងស្រោចទឹកវាលើស្អទឹកកកអញ្ចឹងខ្ញុំគិតថាម៉េចបានថាអូមានយល់អីសោះមកគឺសំខាន់ត្រង់ថាធ្វើកាយនឹងចិត្តរបស់គាត់ឲ្យស្រួលដល់ពេលដល់អានឹងទី3ណាដល់ពេលទី4ធ្វើត្រូវកាលខ្ញុំខ្មែរយើងច្រើនច្រើនដល់ពេលអាទឹកលិចចំហុយបានធ្វើលើវាដូចថាជីកទូកមួយគ្នាបើទូកចូលទឹកល្មមហ្មងគេថាបាច់ទឹកបាច់ទឹកបានជីកទៅបានយូរអត់ទេតរដល់ទឹកនឹងចូលប្រហែលជាចូលប្រហែលជាកន្លះទូកឬថាចិត្តលិចទូកបាននោះនេះបាច់ហើយបាច់ពេលនោះបាច់តាន់ហើយខ្ញុំអត់ទេខ្ញុំបាច់តាន់នេះនៅក្នុងរឿងសង្គមជាតិក៏អញ្ចឹងអាល្មមល្មមគេឲ្យកឹកគូអត់ទេតោះតាបដោយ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 ដល់ទៅពេលបដោយបដោយខ្លាំងពេកញាប់យើងខ្លាំងពេកទៅប្រងរើប្រងជួយឡើងវិញប្រងកែប្រែក៏កែប្រែលេងតាន់តែអញ្ចឹងខ្មែរយើងទៅអញ្ចឹងអ្វីណាដែលជ្រុលជ្រោះហើយតោះអញ្ចឹងជាមួយឪពុកម្ដាយរបស់ខ្លួននោះអញ្ចឹងដែរគ្មានដែរយកចិត្តទុកដាក់ចំពោះគាត់ទេគ្រួសារខ្លះនោះប៉ុន្តែបដោយយាយតានឹងនៅទៅពីអ្នកមើលទៅចៅនោះលខេលខាលខេខាងស្រែចំការគូក៏បីលោថ្ងៃណាមួយលានឆ្នាំមកគាត់បានប្រជុំគ្នាម្ដងនោះយកលុយយកកាក់យកនំអីនោះអូយម្ដាយនឹងឈឺតែមឹងតែមើលហើមលឺម៉ែម៉ែ4 5ដងបានងាកបើមិនតិចទៅខ្ញុំក៏លែងកើតហូបអីក៏មិនកើតចិត្តនោះក៏មិនដឹងឯនៅណាលែងលែងនៅក្នុងខ្លួនហ្នឹងលោកនិយាយអីក៏សង់ស្ដាប់លែងបានលែងឮទាំងអស់បងប្អូនមកជុំគ្នាក៏ដូចតែអត់ដូចថាវាដូចបាក់វិញ្ញាណហើយណាអាមកដល់ពេលហ្នឹងបានប្រខំយកបាយយកទឹកទៅជូនម៉ែអូស្រោចទឹកផងអីផងដូចកូនទៅជួយឲ្យចម្រើនអាយុវែងហ្នឹងម៉ែយើងតែអញ្ចឹងតាមពិតហើយបងយមចង់ឲ្យពងបដាយបងយមរស់បានយូរអាយុវែងខ្ញុំត្រូវគិតគូរគាត់តាំងពីដើមដែរតាំងពីគាត់នៅបាយឆ្ងាញ់ហូបសម្រាប់ស្រួលខ្ញុំមើលបរទេសដែលពួកគាត់មើលតែខ្មែរយើងទៅនៅសាដតីដែលគេរស់នៅស្រួលណាហូបឆ្ងាញ់គ្រប់គ្រាន់ពុកកូនចៅគេគិតគូរខ្ញុំមានលុយមានកាក់ចាយពួកគេច្រើនអាយុវែងខ្ញុំគិតហើយសុខគេតែធ្វើបុណ្យស្អីទៅធ្វើឲ្យដូចយើងអត់ទេគេមិនដាច់ចាំបាច់រៀបចំកម្មវិធីដូចយើងប៉ុន្តែគេធ្វើជាប្រចាំថ្ងៃកូនចៅគេគិតគូរពួកបដាយគេគ្រប់គ្រាន់គេគេរស់បានយូរដែរចាស់ចាស់បរទេសដតីណាគេរស់បានយូរជាខ្មែរឯខ្មែរយើងបុណ្យនោះបុណ្យតែនៅស្លាប់ឆាប់យើងវាមិនត្រូវហេតុយើងវាអត់ត្រូវហេតុវាអញ្ចឹងណាញោមបើញោមធ្វើឲ្យត្រូវកាលគឺធ្វើតាំងពីគាត់នៅហូបបានឆ្ងាញ់ដល់ពេលយើងឧបត្ថម្ភដល់កាយរបស់គាត់ចិត្តរបស់គាត់តាំងពីគាត់នៅស្រួលទៅអារាងកាយវាដំណើរទៅតាមធម្មតារបស់វាអញ្ចឹងវាអាចនឹងបន្តអាយុបានយូរប៉ុន្តែពេលដល់ថ្ងៃគាត់បាក់កម្លាំងដល់ថ្ងៃគាត់ទ្រាំមែនតែនហើយអាហាររបស់យើងដែលខំប្រកបឲ្យហូបទៅហ្នឹងវាអាចនឹងបំផ្លាយគាត់ថែមទៀតនោះព្រោះរាងកាយរបស់គាត់វាខូចទៅហើយអានេះថាធ្វើត្រូវកាលខ្ញុំបាទធ្វើត្រូវកាលអាត្មាចង់និយាយយ៉ាងខ្លីថារឿងហ្នឹងធ្វើរាល់ថ្ងៃມັນចាំបាច់មានកម្មវិធីអីពេកណាស់ណាទេអាចថាមួយឆ្នាំយើងធ្វើម្ដងទៅបែបប្រកាសគេប្រកាសឯងយ៉ាងទៅយ៉ាងចុះចាត់ទុកថាជីវវប្បធម៌របស់យើងមួយតែយើងធ្វើត្រូវមកថ្ងៃក្រោយទៅកូនចៅផ្សេងផ្សេងក៏វាធ្វើតាមដែរប៉ុន្តែរឿងចម្រើនបុជននេះខ្ញុំធ្វើអាយុមុខម្ដាយវែងហ្នឹងគឺរាល់ថ្ងៃខ្ញុំកត់គូគាត់រាល់ថ្ងៃអ្នកនៅទីក្រុងដែលមានលុយមានកាក់ត្រូវកត់គូម្ដាយរាល់ថ្ងៃអត់មានកម្មវិធីទាំងអស់គឺកត់ពីសុខភាពម្ដាយផ
ផ្លូវកាយនិងផ្លូវចិត្តអាហ្នឹងអាយុគាត់វែងហើយខ្ញុំតែប៉ុណ្្នឹងអាយុគាត់វែងហើយអាហ្នឹងគេហៅថាចម្រើនបុជនដល់ពេលស្រោចទឹកព្រះមួយទៀតអើយវែងឆ្ងាយខ្ញុំនិយាយខ្មែរយើងវាពិបាកដល់រឿងចឹងចឹងខ្ញុំខាងយល់អាត្មាចង់និយាយពីរឿងស្រោចទឹកព្រះតែចុះក៏វាមិនមែនជាការធ្វើដើម្បីរំដោះគ្រោះឲ្យដែរខ្ញុំតាមបើពុទ្ធគង់នៅណាមហាជនសម័យមុនគេបានទទួលប្រយោជន៍ពីព្រះស្ដាប់ធម៌ទេសនារកពលឺត្រាស់ដឹងបានដឹងខុសដឹងត្រូវដោយសារព្រះជាដាថ្លានឹងគុណសម្បត្តិរបស់ព្រះផងដឹងគុណព្រះផងចិត្តមេត្តាចិត្តករុណាមានចំពោះព្រះអង្គផងស្ដីជាដាថ្លានឹងកាត់ឡើងផងទៅជាសាមីកម្មភាពសមគួរផងទៅពួកគេក៏បានថ្វាយបាយថ្វាយទឹកព្រះប្រសាមពុទ្ធប្រគេនជីវោប្រគេនអីទៅដល់ប្រពុទ្ធឲ្យបិណ្ឌបាតមុខផ្ទះអញ្ចឹងខ្ញុំយកផ្កាទៀនធូបអីទៅដាក់លម្អកំអោបអីកត់របស់ព្រះអង្គឲ្យធុំក្លិនស្អុយរបៀបដូចយើងសម្អាតកត់សម្អាតផ្ទះអញ្ចឹងគេធ្វើអញ្ចឹងក៏គេគ្មានដែរចង់បានអីបងយកអីពីព្រះដែរប៉ុន្តែការធ្វើបែបហ្នឹងទៅជាបន់ទៅវិញការធ្វើអញ្ចឹងណាការធ្វើបែបហ្នឹងចេញជាបន់វិញព្រោះចិត្តហ្នឹងចិត្តត្រូវមុទិតាករុណាចិត្តបែបហ្នឹងត្រូវទៅវិញចិត្តធាសេចក្តីជ្រះថ្លាជ្រះថ្លានៅក្នុងពធរបស់ព្រះអង្គផងជ្រះថ្លាក្នុងបុគ្គលដោយព្រះនឹងផងអញ្ចឹងណាដល់ពេលគេធ្វើដោយចិត្តបែបនោះគេទៅជាបុណ្យទៅវិញទាំងដែលពួកគេមិនបានកត់ដកបុណ្យណាមួយអីផងគឺគេធ្វើដោយចិត្តបែបនោះដល់ពេលព្រះអង្គប្រេនិព្វានទៅហើយយើងក៏មិនថាមិនបានទទួលប្រយោជន៍ពីព្រះដែរគឺនៅតែបានទទួលដឹងមេរៀនរបស់ព្រះអញ្ចឹងណាដល់ពេលយើងកើតជាមនុស្សកតញ្ញូបានទទួលប្រយោជន៍ពីព្រះជ្រះថ្លាក្នុងគុណផងភាពជាមនុស្សកតញ្ញូផងទៅអាចមិនដឹងធ្វើម៉េចទេព្រះអង្គប្រេនិព្វានហើយទោះជាព្រះអង្គប្រេនិព្វានដែរធ្វើទុកក្នុងចិត្តដោយព្រះអង្គមិនទាន់បរិញ្ញាបត្រអញ្ចឹងកោសាងពុទ្ធរូបមួយរូបតំណាងតម្កល់ក្នុងទីខ្ពស់ល្មមអញ្ចឹងទៅដាក់កន្លែងស្អាតទៅគ្រាន់តែថារលឹកដល់កូនព្រះក៏សំពះអញ្ចឹងទៅមិនមែនជាការសំពះដើម្បីរំដោះគ្រោះយកបុណ្យកុសលដែរដល់ពេលកន្លែងហ្នឹងមិនស្អាតអញ្ចឹងទៅមានពីងពីងមានដីអញ្ចឹងទៅយើងក៏ជូតយើងក៏លាងទៅគិតថាបុគ្គលដែលជាគ្រូរបស់អញបុគ្គលល្អបែបហ្នឹងសូម្បីតែរូបសំណាកក៏មិនត្រូវអត់ដែរត្រូវទៅរៀបចំឲ្យប្រសើរខ្ពស់អញ្ចឹងទៅគឺធ្វើក្នុងន័យតែប៉ុណ្្នឹងឯងគុណអត់មែនទេទីការរំដោះគ្រួយទេខ្ញុំរំដោះស្អីខ្ញុំគ្រាន់ជូតយកកសែងទៅជូតព្រះមកតិចខ្ញុំរំដោះស្អីព្រោះថាខ្ញុំជាចៅក្នុងស្រុករកស៊ីពុកលួយពេញបន្ទុកធ្វើបាបតែគេយំនិយាយពេញទឹកពេញដីតែសម្រាប់ថ្ងៃមួយចូលទៅវត្តទៅយកទឹកទៅលាងព្រះឲ្យសុំឲ្យរំដោះបាបអូនអញ្ចឹងឯងណាគេប្រមខ្ញុំពូថាតែញោមចុះពូថាតែញោមអឺពូថាតែញោមហើយអាត្មាហ្នឹងបានទៅយកទឹកទៅដីយកខ្ទេចជីកជន់គ្រួសារហ្នឹងមានមានគ្រួសារនៅគេបែកបាក់គ្នាគេយំយាយលោដល់មានអ្នកខ្លះត្រូវស្លាប់ដោយសារយើងដល់ពេលអាត្មាធ្វើយ៉ាងរួចហើយទុកសុភ័ក្រព្រះបបិទ្ធព្រះអង្គឲ្យសូមព្រះអង្គជួយផងខ្ញុំកណាបានស្រោចទឹកការពាក់ការមកលេងសូមឲ្យរំដោះបាបឲ្យរួចខ្លួនអញ្ចឹងដល់ពេលញុំទៅក្បែរខ្ញុំគួយស្ដាប់ខ្ញុំប្រមអត់យេវាយកដីឯងទាន់ប្រគល់ឲ្យវិញផងមានមានឯងចង់ងាប់ចង់រួចប្រងទុកសុភ័ក្រព្រះឲ្យរួចខ្លួនបើសិនព្រះជួយខ្ញុំមានអារម្មណ៍ល្អនឹងព្រះទៀតណាវាអត់ទៅរួចខ្ញុំវាមិនមែនជាការជួយទេព្រះគ្មានទេព្រះអង្គប្រេនិព្វានហើយផងទៅជួយស្អីរំដោះស្អីអត់ទេអត់មានការរំដោះអីទាំងអស់ធ្វើដោយចិត្តបែបនោះមិនមែនជាបុណ្យកុសលអីទៀតបើអ្នកធ្វើត្រូវអាចនឹងជាបុណ្យឧបមាដូចភ្លើងដែលរលត់ទៅហើយអញ្ចឹងវាមិនមែនមានថាយើងប្រកេះប្រឆេះឡើងវិញបានទេតែបើភ្លើងនឹងនៅយើងអាចប្រើការបានចុះបើភ្លើងរលត់ទៅហើយនៅសល់តែលងើតែយើងអាចដុតវិញឡើងវិញបានបានតែព្រះអង្គគង់នៅថាឧបមាដូចភ្លើងឆេះទៅចុះយើងអាចថ្វាយទៀនចំពោះប្រសាមពុទ្ធដោយស្ដីជ្រះថ្លាវាជាបុណ្យចុះព្រះអង្គប្រេតនិព្វានទៅហើយគ្រាន់តែប្រឆេះផ្លូវចិត្តគ្រាន់តែបង្កើតផ្លូវចិត្តឡើងវិញតែបានឬមិនបានខ្ញុំកណាក៏ជ្រះថ្លាដែរ
ទោះព្រះអង្គគង់នៅឬព្រះអង្គគង់នៅប៉ុន្តែបើក្តីជ្រះថ្លាមានក្តីគោរពមានក៏វាជាបុណ្យកើតដែរភ្លើងរត់ទៅហើយមែនប៉ុន្តែយើងអាចប្រឆេះឡើងវិញដែរវាឆេះក្នុងចិត្តនេះខ្ញុំយល់ទេអាហ្នឹងយើងត្រូវធ្វើត្រូវអញ្ចឹងឲ្យដឹងកន្លែងហ្នឹងកុំសម្រាប់អ្នកដែលជ្រុលថាឯងទៅព្រះព្រះអីទៅជំនឿស្អីក៏មិនដែរហ្នឹងមិនត្រូវទេមិនអាចយល់យ៉ាងបានទេវាមិនខុសទេខ្ញុំត្រូវគិតវែងឆ្ងាយបន្តិចកន្លែងហ្នឹងឥឡូវអាត្មានិយាយក៏ប៉ុណ្ណឹងចុះខ្ញុំមិននិយាយទៀតទេរឿងស្រោចទឹកព្រះនឹងគ្មានរបស់កម្មរបស់ពីអីទេគេមិនដែរធ្វើដើម្បីអានោះទេអ្នកធ្វើដើម្បីនោះមិនមែនជាចិត្តមែនជាចិត្តបន់មែនចិត្តល្អទេភាពអាត្មានិយមនោះវាធ្វើឲ្យញោមជាប់ទៅទុកចង់រំដោះបាបជប់ធ្វើបាបទៅស្រួលហើយខ្ញុំជប់ធ្វើបាបទៅរំដោះហើយពីដើមឡើយធ្វើមកខ្លះអញ្ចឹងដឹងខ្លួនកែហើយទៅអញ្ចឹងណាបើធ្វើរាល់ថ្ងៃទៅរំដោះហែកឋិនមត្រៃដាក់ប្រមាណលានទៅរំដោះបាបអត់ទេអត់រំដោះទេព្រោះថាខ្ញុំអូថាខ្ញុំកាន់ការស្រុកទេខ្ញុំបានយកដីគេ1000ហិកតាប្លន់ដីគេ1000ហិកតាទៅគ្រួសារគេក្តៅក្រហាយ1000គ្រួសារមហិកតាមកគ្រួសារ1000ហិកតា1000គ្រួសារហើយគេយំយេកទីគុំគ្រប់គ្នាថ្ងៃណាមួយអញច្បាច់កអាអ្នកយកដីអញហ្នឹងមកហើយថាបងយកទៅធ្វើកឋិនហែកឋិនចូលវត្តរំដោះកម្មពីអញ្ចឹងហើយដីយករបស់គេនោះឲ្យខ្ញុំដោះរួចអត់ខ្ញុំ1000គ្រួសារគេបានគុំទុកហើយថាគេណាមួយតែអញបានឱកាសដល់មរួចខ្លួននេះយកដីអញអញអត់មានកន្លែងនៅហើយខ្ញុំទៅធ្វើកឋិនទៅឲ្យលោកប្រសិទ្ធពរជ័យលោកជួយកាត់ដែរខ្ញុំអូថាខ្ញុំអត់ដឹងថាឯងលោកអង្គនេះបានជួយរំដោះបាបអ្នកនោះទាំងដែរនៅនោះមកយកដីអញអញមិនបានទាវិញផងមានលោកទៅជួយរំដោះទៀតក្តៅខាយនឹងលោកទៀតគឺអញ្ចឹងខ្ញុំអត់រួចខ្លួនទេអត់មែនទៅធ្វើចង់បានទេញោមមើលនៅក្នុងប្រទេសដតីដែលពួកអ្នករោគស៊ីទុច្ចរិតយកសម្បត្តិរបស់អ្នកដតីដល់ពេលស្រុកទេសគេកែប្រែឡើងវិញគេរឹបយកអស់វិញទាំងអស់គេទៅអស់កកយកវិញទាំងអស់ពួកគេអត់ប្រមគេគុំក្នុងចិត្តគ្រប់តែគ្នាញោមសាកកាត់របស់ដែលយើងទាញមករបស់ដែលយើងរបស់មួយដែលនៅមើលលើតុកមានតែយើងម្នាក់ឯងទេហើយយើងចាប់យកមករបបបែបហ្នឹងបើបានមកយើងហើយមិនទៅវិញទេឧបមាដោយការរោគស៊ីសុចរិតអញ្ចឹងយើងរោគស៊ីសុចរិតដល់ពេលលុយកាក់ដែលបានមកដានដោយកម្រៃដោយកម្លាំងរបស់យើងអញ្ចឹងបើវាមកយើងគឺវាមិនទៅវិញទេវាមកមុននឹងយើងប៉ុន្តែរបស់ណាដែលយើងលុកយកហើយមានដៃ1000ដៃ10000កំពុងឲ្យប្រទានយកទៅវិញខ្ញុំដៃតែឯងណាឧបមាខ្ញុំដៃតែឯងខ្ញុំលុកចាប់យករបស់លើតុកតែរបស់ហ្នឹងមានគេកំពុងទាញដែររបស់គេ1000អ្នកកំពុងលុកដៃទាញបើញោមកម្លាំងខ្លាំងញោមទាញមកដាក់កន្លែងញោមមកសន្ទុះផ្លិចខ្លួនតោះគេយកទៅវិញព្រោះក្នុងចិត្តរបស់គេបានសន្សំចិត្តថាអញត្រូវយកវិញ1000នាក់ឯនោះអញ្ចឹងបានជាលោកនិយាយគ្លីថាសម្បត្តិដែលកើតចេញពីការរកស៊ីទុច្ចរិតនេះណាມັນអង្វែងឡើយມັນអង្វែងឯងព្រោះ1000 10000នាក់មានភ្នែក1000មួយលាននាក់កំពុងតែទាមទារយកវិញអត់សក់ទេញោមតែលាក់កន្លែងណាក៏សក់ដែរតែយើងខ្សោយគេយកវិញភ្លាមតែរបស់ដែលយើងរកស៊ីដោយសុច្ចរិតតើអ្នកណាមានម្ដងយករបស់យើងញោមអត់មានទេដូចថារបស់យើងចាំយកដៃទៅយើងអញ្ចឹងទៅយកមកហើយរបស់ដែលយើងរកស៊ីដូចអ្នកមានលើភពលោកគាត់រកស៊ីបានលុយគាត់រាប់លានដែរមានរដ្ឋាភិបាលណាគេទៅយកអត់មានទេណ៎ណាគេទៅយកបើលុយរបស់គាត់គេរកស៊ីសុចរិតតែដល់ពេលយើងរកស៊ីទុច្ចរិតទាញយកមកបើយើងខ្លាំងយើងទាញយកប៉ះសិនមកប៉ះទៅដឹងដៃរបស់គេមិនទាន់លែង1000ដៃមិនទាន់លែងគ្រាន់តែយើងវាខ្លាំងជាងយើងទាញចូលតែយើងខ្សោយគេទាញចេញការរកស៊ីមកបានដោយទុច្ចរិតហ្នឹងគឺអញ្ចឹងมันយូរมันឆាប់ឯងគេត្រូវអស់យកវិញអត់អង្វែងទេអ្នកបានជាលោកនិយាយគ្នាថាសម្បត្តិដែលកើតចេញពីទុច្ចរិតនេះមិនអង្វែងទេសូរោគស៊ីដោយសុចរិតវាលំបាកក៏ប៉ុន្តែបើបានហើយទៅអមតៈចង់និយាយថាបានហើយវាយូរអង្វែង
វិជ្ជារបស់យើងទៅហើយវាអញ្ចឹងណាលើស្មាននិយាយប៉ុណ្ណឹងចុះខ្ញុំមានអីនិយាយទៀតទេខ្ញុំគាត់ឆាតសួរចិលបកស្រាយតាមឆាតវែងឆ្ងាយវិញក៏ লাই និយាយសំដៅសំដៅរឿងនឹងពីរបីដងហើយខ្ញុំមកស្ដាប់ប៉ុណ្ណឹងតបតបាយខ្ញុំឥឡូវចម្រើនពរខ្ញុំប៉ុណ្ណឹងសោះចុះខ្ញុំអត់បានឲ្យសាក់សួរនាំអីទេចាំមានពេលក្រោយទៀតចាំមើលពេលយប់ចម្រើនពរលាខ្ញុំ